វគ្គផ្ដាច់ព្រ័ត្រពានរង្វាន់ Toyota Mekong Club Championship។ ลำดับต่อไปนะครับผมขอเรียนเชิญแขกผู้มีเกียรติทุกท่านนะครับยืนตรงเพื่อเคารพเพลงสรรเสริญพระบารมีครับ Ladies and gentlemen, please rise to observe the royal anthem. และลำดับต่อไปนะครับจะขอเรียนเชิญท่านประธานจัดการแข่งขันและผู้สนับสนุนร่วมจับมือเป็นกำลังใจให้กับนักกีฬาทั้งสองทีมครับ Next will be the handshakes between the VIPs of the organizing committee and all the players. ขอเรียนเชิญคุณพงษ์พานุ เสวตรุณนะครับปลัดกระทรวงการท่องเที่ยวและกีฬามิสเตอร์เคียวอิจิ ธนดากรรมการผู้จัดการใหญ่บริษัทโตโยต้ามอเตอร์เอเชียแปซิฟิกและกรรมการผู้จัดการใหญ่บริษัทโตโยต้ามอเตอร์ประเทศไทยจำกัดนะครับมิสเตอร์มาซาอากิคาวาบาตะนะครับกรรมการผู้จัดการใหญ่บริษัทโตโยต้ากัมพูชามิสเตอร์อากิโตะทาจิบานะรองกรรมการผู้จัดการใหญ่บริษัทโตโยต้ามอเตอร์ประเทศไทยจำกัดคุณวิเชียร เอ็มประเสริฐสุขนะครับรองกรรมการผู้จัดการใหญ่บริษัทโตโยต้ามอเตอร์ประเทศไทยจำกัดคุณวุฒิกรสุริยะฉันธนานนท์นะครับผู้ช่วยกรรมการผู้จัดการใหญ่อาวุโสบริษัทโตโยต้ามอเตอร์ประเทศไทยจำกัดคุณปกรณ์วงวิทยาพิรมครับที่ปรึกษาบริหารบริษัทโตโยต้ามอเตอร์ประเทศไทยจำกัดดร.ราเชลได้ผลธัญญารองผู้ว่าการการกีฬาแห่งประเทศไทยฝ่ายส่งเสริมกีฬาพันเอกวรวุฒิทองศรีงามนะครับเลขาธิการสมาคมฟุตบอลแห่งประเทศไทยในพระบรมราชูปถัมภ์ดร.องอาจ ก่อสินค้าประธานบริษัทไทยพิบูลจำกัดนะครับดร.ประพันธ์ไทยอัมพูผู้อำนวยการกองการและศึกษามิสเตอร์เปียกสเปนกับรองนายกสมาคมฟุตบอลกัมพูชาคุณวิชาบุญวรรัตน์นะครับประธานกรรมการบริษัทเมเจอร์สุขุมวิทกรุ๊ปจำกัดคุณจิตสุภาวัชรชนครับเจ้าหน้าที่สายงานกลยุทธ์และการตลาดไทยรัฐทีวี Handshakes between the VIPs and those important people making this match possible. បាទប្រិយមិត្តទូទាំងសិកជនបាទនេះគឺជាជម្រើស11អ្នកដំបូងរបស់ក្រុមបុរីរ៉ាម United បាទអ្នកចាំទីស៊ីវរៈបាទគឺមានកីឡាករស៊ីវរៈថេតឌូសុងងឹនបាទអាន់ដ្រេជូសេទូនេអាសេយ៉ូកូសូគីបាទកីឡាករស៊ូឆាវនិតណាំកីឡាករចាកាផាន់ខែវព្រំណារូបាឌិនវីរ៉ាវ៉ាត់ណូដុំបាទជីទីផាត់សេងឡាងបាទកីឡាករខូរ៉ាវីតណាំវិសិតបាទក៏ដូចជាស៊ីបាតូបាទម៉ាស៊ីណូដេម៉ាស៊ីណាហើយកីឡាករឌីយ៉ូលូវីសដេសង់តូបាទនេះមិនគឺជាជម្រើសបាទដំបូងសម្រាប់កីឡាកររបស់ក្រុមបូរីរ៉ាម United ដែលជាក្រុមចាប់ផ្ទះបាទសម្រាប់ឯកសណ្ឋានពណ៌ខៀវមួយឈុតនេះបាទសម្រាប់ក្រុមចាប់ផ្ទះឯក្រុមកម្ពុជាយើងគឺឯកសណ្ឋានពណ៌ក្រហមបាទសម្រាប់ក្រុមភ្ញៀវដែលថ្ងៃនេះគឺមានចាំទីរបស់យើងគឺសូយ៉ាទីសុកសវណ្ណទូចបញ្ញរងតាស៊ូតាកាស៊ូគីកីឡាករច័ន្ទវឌ្ឍនាការដែលអាចភ្លេចបានកីឡាករយូយ៉ាវ៉ាដាឈុនសុធិរតកីឡាករហុងភេងរស់សំអឿនអេសូសអូម៉ូបានិងកីឡាករបេងកាសាំម៉ូអែល បាទគឺខាងបច្ចេកទេសខាងរបស់ថៃគាត់ចាប់មកនេះគឺជាបញ្ជីឈ្មោះ11នាក់របស់កម្ពុជាដែលរួមមានទាំងគ្រូបង្វឹកដ៏អសម្រាប់ក្រុមបឹងកេតគឺលោកប្រាក់សុវណ្ណរាបាទថ្ងៃនេះគឺខួនឡាប៊ុនរវីនៅបង្រកនៅឡើយទេបាទអត់ទាន់បានចូលជម្រើស11នាក់ទេដាក់ឲ្យច័ន្ទវឌ្ឍនាការធ្វើការប្រកួត11នាក់ដំបូងនេះគឺកីឡាករដែលចំណុចខ្លាំងរបស់កម្ពុជាគឺបេងយ៉ាកម្លាំងរបស់គាត់គឺល្អនៅបម្រើប្រយុទ្ធគឺកីឡាករដែលឆ្នើមហើយសម្រាប់ក្រុមបឹងកេតរបស់កម្ពុជាយើងបាទបេងយ៉ាសាមអែលបាទគឺជាសមាជិកសំខាន់ដែលជួយឲ្យបឹងកេតអង្គរឡើងមកដល់វគ្គនេះបាទប្រធានក្រុមទាំងពីរបាទធ្វើការបាទថាចាប់បោះកាក់បាទអាញាកដាលបាទគឺបាទមានចំនួន4នាក់បាទដូចលោក Mod Amirul Iswan bin Jacob បាទលោក Mod Sarabin bin Che បាទក៏ជាអាជ្ញាកណ្ដាលបាទសម្រាប់ការប្រកួតនេះបាទស៊ូយ៉ាទីដែលជាប្រធានក្រុមរបស់ក្រុមបឹងកេតអង្គរបាទជើងឯកលីកកម្ពុជារបស់ថៃ Buriram United បាទជើងឯក Royal Cup បាទជើងឯក League Cup ហើយក៏នឹងឆ្ពោះទៅដណ្ដើមជើងឯក FA Cup មួយទៀតបាទសម្រាប់ក្រុម Buriram United បាទជាការបដិញ្ញាចិត្តរបស់ក្រុមបឹងកេតមុនធ្វើការប្រកួតចុងក្រោយបាទដូចជាមានខ្ញុំបាទក៏មានអារម្មណ៍រំភើបមកណាបេះដូងដើរចង់ខុសច្បាក់តិចតួចហើយបាទធម្មតាទេគឺធម្មតាក្លឹបប្រទេសយើងបាទតំណាងឲ្យកម្ពុជាទាំងមូលធ្វើការប្រកួតនៅក្នុងក្លឹបនៅក្នុងតំបន់អាស៊ានបាទគឺជាមួយនឹងក្រុមថៃនេះគឺពិតជាមិនធម្មតាទេកម្រិតបាល់ទាត់របស់ថៃគឺគេហៅថាសឹងតែអាចប្រកាសថាលេខ1នៅក្នុងអាស៊ីហើយបាទបាទគ្រាន់ចាញ់ថៃជប៉ុនតិចតួចទេប៉ុន្តែគឺគេនៅលើលំដាប់អាស៊ានគឺគេហើយសម្រាប់ថៃតែកម្ពុជានៅពីក្រោមទេប៉ុន្តែថ្ងៃនេះគឺមានឱកាសធ្វើការប្រកួតនៅក្នុងក្លឹប FIFA Club Championship វាផ្ដាច់ព្រាត់បាទថ្ងៃនេះក៏អត់មានធ្វើការប្រកួតទេបាទនេះជាគ្រូបង្វឹកបាទគឺលោក Alexander Gama សញ្ជាតិប្រេស៊ីលបាទរូបលោកនេះហើយដែលជាអ្នកនាំកីឡាករប្រេស៊ីលមកច្រើនបាទនៅក្នុងប្រទេសថៃព្រោះថានៅក្នុងប្រទេសថៃនេះគឺកីឡាករប្រេស៊ីលបាទសរុបដល់ខ្ញុំបាទទទួលទទួលរាប់បានគឺ23នាក់កីឡាករប្រេស៊ីលបាទលោកប្រាក់សវណ្ណរាលោកហៅសុជាតិបាទលោកបែមករាបាទដឹកនាំការប្រកួតបាទដឹកនាំក្រុមធ្វើការប្រកួតនៅប្រទេសថៃបាទថ្ងៃនេះគាត់លោកមានអារម្មណ៍ថាពិបាកដែរថាមានសម្ពាធបន្តិចដោយសារតែគេខ្លាំងជាងយើងយើងដឹងហើយសមត្ថភាពប៉ុន្តែលទ្ធផលมันអាចប្រកាសបានទេมันអាចប៉ានស្មានទាទុកបានទេ90នាទីចប់ទើបដឹងហើយ90នាទីបើសិនជាស្មានទៀតមានការបន្ថែមម៉ោងក៏ដូចជាការបាល់2នាទីទៀតហើយបាទបាទនេះហើយខាងបាទបច្ចេកទេសនៅទូទស្សន៍ថៃបាទគឺបានធ្វើការចាប់រូបភាពបាទកីឡាករលេចធ្លោបាទច័ន្ទវឌ្ឍនាការដែលអនាគតកំពុងតែសពេចសពើទៅតាមនៅស្រុកខ្មែរគឺក៏ទៅជប៉ុនបាទយើងអត់ទាន់ដឹងទាំងអស់គ្នាទេបន្ទាប់ពីបញ្ចប់ការប្រកួតនេះយើងនឹងអាចមានព័ត៌មានបន្ថែមតទៀតបាទថាច័ន្ទវឌ្ឍនាការនឹងបន្តលេងនៅលីកកម្ពុជាឬក៏ផ្លាស់ទៅលីកទី2របស់ជប៉ុនបាទការប្រកួតចាប់ផ្ដើមជាផ្លូវការហើយវគ្គផ្ដាច់ព្រាត់ Toyota Mekong Club Championship រវាងក្រុម Buriram United និងក្រុមបឹងកេតអង្គរ SC បាទនៅឯកីឡដ្ឋាន Super Chalasai បាទនេះទីក្រុងបាងកកប្រទេសថៃ Buriram United បាទនេះហើយបាទកីឡាករ Diogo បាទដែលជា top scorer និងជា player the year នៃលីកកម្ពុជារបស់ថៃបាទ Diogo ជាអ្នកសុំបញ្ចូលទីច្រើនជាងគេនៅក្នុងរដូវកាលនេះ33គ្រាប់ឲ្យក្រុម Buriram United បាទ Diogo 32គ្រាប់បាទ Diogo នេះគឺជាអតីតកីឡាករនៅប្រទេសប្រេស៊ីលដែរបាទនៅលីកកម្ពុជារបស់ប្រេស៊ីលបាទ Palmeiras ឥឡូវកំហុសដំបូងបាទរបស់ក្រុម Buriram United បាទជាប់ជើងក្រុមបឹងកេតអង្គរស្រូវទៅខាងស្ដាំកាស៊ូគីតាស៊ូតាអតីតកីឡាកររបស់ក្រុមក្រសួងការពារជាតិបាទនេះហើយកាស៊ូគីកីឡាករសក់ក្រហមបាទជនជាតិជប៉ុនសក់ពណ៌ទឹកមាសបន្តកន្លែងនេះគឺរូបភាពកន្លែងបកកំហុសបាញ់មិញនេះហើយជាប់ជើងក្រុម Buriram United Buriram United បាទឆ្នាំនេះគឺនិយាយពីថាជោគជ័យរបស់គេនៅគឺភ្លក់ទឹកភ្លក់ដីបាទបាទនៅខ្វះតែ FA ខាប់មួយទៀតអស់ហើយពីនៅស្រុកថៃគេយកទាំងអស់បាទពីស្រុកថៃក្តោបតាំងពីឆ្នាំ2014ចុងឆ្នាំយកថៃ Premier League បាត់ទៀតបាទឆ្នាំមុនថៃ Premier League ឆ្នាំនេះ King Core Royal Cup ថៃ Premier League ថៃ League Cup Toyota Cup ឈ្នះស៊ីសាកេត 1-0 ទៀតឥឡូវនេះគឺកំពុងតែគ្រូបង្វឹករបស់លោក Alexander Gama គាត់ថាក្តោបទៅ បាទនៅក្នុងប្រទេសថៃបាទរស់សម្បឿនដើម្បីមិញបាទបកកគ្រោះថ្នាក់បាទលើកីឡាកររបស់បុរីរ៉ាំបាទប្រសាទឹកចិត្តបាទរស់សម្បឿនបាទមិនចោលក្លឹបទេបាទមួយយ៉ាងណាឲ្យទៅជួយក្លឹបបានជ័យជំនះនៅក្រោយទេឥឡូវបាល់ free kick បាទគ្រោះថ្នាក់មែនទែនបាទពីកីឡាករកាពីតែនក្រុមគឺកីឡាករស៊ូឆៅបាទនុតនំបាទស៊ូឆៅនុតនំបាទកាពីតែនក្រុមកន្លែងនេះឆ្ងាយគួរសមជាង30ម៉ែត្រជាងហើយគ្រោះថ្នាក់មែនទែនបាទទស្សនាបាល់ free kick នេះមួយសិនអត់ហត់ទេបាទខ្សែការពាររបស់យើងបាទសុកសវណ្ណមិញមិញជាអ្នកជួយលាបាល់ចេញបន្តទៀតបាន2នាទីកន្លះហើយឥឡូវឱកាសវាបកទៅវិញសម្រាប់ក្រុមបឹងកេតអង្គររបស់កម្ពុជាស្រួលទៅឲ្យវឌ្ឍនាការអត់ដល់ទេមិនមែនវឌ្ឍនាការគឺដេញការបាទវឌ្ឍនាការនៅខាងស្ដាំនោះពងដេញតាមអត់ប្រហែលបណ្ដោយទេព្រោះថាការប្រកួតមិនអាចប្រហែលបណ្ដោយឲ្យគេគៀបសង្កត់បានទេសម្រាប់ក្រុមបឹងកេតបាទវរៈបុរីរ៉ាមគឺជាក្រុមកំពូលបញ្ចុតហើយឆ្នាំនេះគឺមិនទាន់ចាញ់មកប្រកួតណាសោះ34ប្រកួតស្មើ9ឈ្នះ25ម្ដាយចាញ់មានគ្រាប់បញ្ចូលទី74គ្រាប់លើគូប្រកួតបាទហើយឈ្នះជើងឯងគឺបាន84ពិន្ទុមិនងាយទេបាទមិនងាយទេគឺដាច់ផឹងសម្រាប់ក្រុមបុរីរ៉ាម United ដែលជាជើងឯកច្រើនលើកជាងគេនៅក្នុងលីកកំពូលរបស់ថៃបុរីរ៉ាម United បាទទើបតែបង្កើតនៅឆ្នាំនេះទើបតែបង្កើតយូរយូរហើយបាទ1970បាទ1970នោះគឺបង្កើតមកភ្លាមមិនមែនឈ្មោះបុរីរ៉ាមទេបាទគឺជាឈ្មោះអាជ្ញាធរអគ្គិសនីខេត្តទេបាទហើយបន្ទាប់មកគឺបានផ្លាស់ប្ដូរឈ្មោះទៅជាបុរីរ៉ាម PFA បាទ PEA ហើយបន្ទាប់មកក៏ផ្លាស់ប្ដូរមកចុងក្រោយបំផុតគឺបុរីរ៉ាម United ដែលមានក្រោមការថាគ្រប់គ្រងបាទគឺប្រធានក្លឹបគឺលោក Navin Chitchop បាទលោក Navin Chitchop នេះគឺបើថាចំនួនរបស់គាត់មកនោះគឺធ្វើឲ្យបុរីរ៉ាមមានការជោគជ័យមែនទែនគឺជោគជ័យបន្ទាប់ពីមានទុនច្រើននៅក្នុងការនាំយកកីឡាករពីបរទេសបាទដែលជាពិសេសគឺនាំយកគ្រូបង្វឹកដែលមានបទពិសោធន៍ដូចជាលោក Alexander Gama ដែលជាអតីតគ្រូបង្វឹកក្រុម Al Wahda នេះគឺជាជើងឯកលីកនៅប្រទេសកាតាធ្លាប់ដឹកនាំ Al Wahda នេះគឺជាជើងឯករងលីកកំពូលកាតានោះហើយក៏ធ្លាប់ដឹកនាំឈានចូលដល់ចំណាត់ថ្នាក់លេខ3 AFC Champions League បាទនៅឆ្នាំ2007បាទល្អមែនទែនបាទគ្រូបង្វឹកសញ្ជាតិប្រេស៊ីលរូបនេះឥឡូវឱកាសកន្លែងនេះអត់មានគ្នាទេបាទបាល់ចេញក្រៅបាត់ទៅឱកាសមិញមិញបាទពីកីឡាករលេខ22បាទកីឡាករដែលមានឈ្មោះថា Gilberto Anacho Machado បាទ De Sena បាទកីឡាករនេះគឺសំខាន់បាទសម្រាប់ក្រុមគឺខ្សែប្រយុទ្ធតួអង្គខ្សែប្រយុទ្ធពេញតួតែម្ដងបាទព្រោះថាកីឡាកររបស់ថៃនៅក្នុងកីឡាករបរទេសក្នុងថៃគឺច្រើនណាស់បាទដល់ទៅ86រូបបាទនៅក្នុងបណ្ដា10ប្រហែលក្លឹបចេះបាទទាំង18ក្លឹបគឺមានកីឡាករបរទេសទាំងអស់បាទតែមិនឲ្យលើសពី6នាក់ទេបាទមានតែ5បាទខ្លះ5ខ្លះ4បាទសរុបទាំងអស់គឺ86នាក់កីឡាករបរទេសការបោះបាល់ទូរបស់ក្រុមកម្ពុជាបឹងកេតបាទថ្ងៃនេះជាមិនទាន់មានសកម្មភាពណាថាបុរីរ៉ាមក៏សង្កត់ខ្លាំងនៅឡើយទេបាទទម្រង់ដូចជាហាក់ផាគ្នានៅឡើយទេសម្រាប់ការប្រកួតដើមវគ្គនេះបាទសុកសវណ្ណបាទខ្សែការពារជម្រើសជាតិរបស់កម្ពុជាបាទថ្ងៃនេះរៀងប្រយ័ត្នប្រយែងតិចអត់ធ្វើប្រហែលបានទេបាទព្រោះការប្រកួតកន្លងទៅក៏គាត់មិនធ្វើប្រហែលដែរនៅក្នុងទឹកដីក៏គាត់ឈ្នះបិទសូន្យបាទទម្រាំមកឡើងមកដល់វាដាច់ប្រត់នេះគឺជាក្រុមមិនធម្មតាទេសម្រាប់ក្រុមរបស់កម្ពុជាបន្តការវិលុករបស់ក្រុមបុរីរ៉ាម United បាទកីឡាករដែលយើងគិតថាជាចំណុចខ្លាំងរបស់ក្រុមបុរីរ៉ាមនោះគឺកីឡាករ Dilugo បាទ Dilugo នោះ3គ្រាប់តែចាញ់វឌ្ឍនាការយើងចំនួន3គ្រាប់4គ្រាប់បាទ37បាទ37បាទចាញ់3គ្រាប់ចាញ់4គ្រាប់ប៉ុន្តែ Dilugo នោះគាត់សុទ្ធ hat-trick បាន3ដងនៅក្នុងរដូវកាលនេះបាទបាទសូមអរគុណដល់ក្រុមហ៊ុន Toyota Cambodia លើកពីការរំពឹងទុកអរគុណដល់ឃ្លាបរោះបាទបង្កើតជាពិសេសសម្រាប់បរោះចូលសម្អាតជ្រៅបានដល់សពរុញកំចាត់អង្កេតគ្មានសល់ឱកាសកន្លែងនេះមួយអត់បញ្ហាទេបាទឃ្លាបាល់អញ្ញាកដាក៏មិនពិន័យដែរឱកាសទៅបន្តតាស៊ូតារុញឲ្យវាបកវិញលេងបាល់វិញ យុទ្ធខាងស្ដាំដេញតាមបាទអេសូសអូមកបាទមិនគ្រោះថ្នាក់បន្តែបន្ទាប់ពីគ្រោះថ្នាក់វិញយើងអាចវិបកមកវិញបានបាទធ្វើការវិបកមកវិញបាទអត់បញ្ហាទេបាទសូមថ្លែងអរគុណបន្តទៅដល់ឃ្លាបរោះបង្កើតជាពិសេសសម្រាប់បរោះចូលសម្អាតបានជ្រៅដល់សតុនសតបរុនញឹសកំចាត់អង្គេគ្មានសល់អរគុណដល់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យនិងអរគុណទៅដល់ព្រះលំអ Top 1ផលិតនៅសហរដ្ឋអាមេរិកបាទទាំងអស់នេះគឺសិតជាក្រុមហ៊ុនដែលបានចូលរួមឧបត្ថម្ភនៅក្នុងការផ្សាយបន្តផ្ទាល់បាទការប្រកួតពីប្រទេសថៃមកបាទទស្សនាការប្រកួតជាបន្តទៀតកាស៊ូគីតាស៊ូតាបាទ1-2ជាមួយគ្នាប៉ុន្តែអត់អីទេឆាកបានវិញពីក្រុមបូរីរ៉ាម United ខ្សែការពារហើយថ្ងៃនេះបាទក្រុមបូរីរ៉ាម United មានកីឡាករជាប់ជម្រើសជាតិថៃ3នាក់ប៉ុន្តែចូលលេង11នាក់ដំបូងតែម្នាក់ទេបាទកីឡាករណារូបាឌីនបាទណារូបាឌីនវីរ៉ាវ៉ាត់ណូដុំដែលជាប់ជាកីឡាករជម្រើសជាតិបាទគឺបានចូលលេង11នាក់ដំបូងនេះគឺម្នាក់បាទទស្សនារូបភាពយឺតម្ដងទៀតកន្លែងនេះគឺបកកំហុសទៅលើច័ន្ទវឌ្ឍនាការអាញាកដាពីនៃបន្តការប្រកួតទៅជាប់ជើងក្រុមបូរីរ៉ាម United ជើងឯកលីកកម្ពុជាថៃបាទកីឡាដ្ឋាននេះគឺនៅឯទីក្រុងបាងកកទេបើមិនសិនជាធ្វើនៅកីឡាដ្ឋានបូរីរ៉ាមរបស់ក្រុមបូរីរ៉ាមតែម្ដងគឺថាកីឡាដ្ឋាន New I Mobile Stadium បាទរបស់ក្រុមបូរីរ៉ាម United ដែលអាចផ្ទុកទស្សនិកជនបាន 33,000 នាក់ប៉ុន្តែថ្ងៃនេះគឺលេងនៅកីឡាដ្ឋានជាតិក្នុងបាងកកបាទនេះហើយបាទកីឡាករជាប់ជាជម្រើសជាតិថៃបាទណារូបាឌីនបាទបាន7នាទី7នាទីកន្លះហើយនៅតែ0-0រវាងក្រុមបូរីរ៉ាម United និងបឹងកេតអង្គរជើងឯកលីកកម្ពុជាបើនិយាយមែនតែនទៅបាទបឹងកេតអង្គរនេះគឺជាក្រុមលំដាប់ថ្នាក់ទី3ទេដល់ពេលបញ្ចប់ការប្រកួតលីកកម្ពុជាមែនតែនទៅតែដល់ពេលកន្លងទៅដោយសារលីកកម្ពុជាយើងចប់យឺតជាងគេបាទគឺសម្រាប់យកក្រុមទី1តែម្ដងមិនបាច់អត់ទាន់ពេលហ្នឹងគឺយើងអត់ទាន់ play off ទេដែលក្រុមបឹងកេតអង្គរនេះឈរលើគេបាទឡើយឱកាសសម្រុកបញ្ជូនមកកន្លែងនេះអេសូអូមកបាទកន្លែងនេះឱកាសហើយអត់ទេបាទមានខ្សែការពីររូបទៀតអញ្ញាកដាពីនៃទៅហើយបាទបេងកាសាម៉ែទេមិនមែនអេសូទេបាទបើមិនគាត់ជំមុជរត់ទៅយកទៅហើយប៉ុន្តែឱកាសនេះបេងកាសាម៉ែបាទទៅមើលម្ដងទៀតកន្លែងនេះឱកាសគាត់ទាញពីក្រោយទាញបន្តិចមកដួលបាទទាញខ្សែការពារបាទកីឡាករឈីបឈីឌីផាតបាទសេងឡាំងបាញ់បាទឱកាសគាត់ទៅហើយសម្រាប់កីឡាករបេងកាបាទកីឡាករรุ่ននេះហើយបានជួយឲ្យក្រុមបឹងកេតឡើងដល់វគ្គផ្ដាច់ព្រាត់បន្ទាប់ពីសុទ្ធបញ្ចូលទីជាមួយនឹងអេសូសអូម៉ុកបាបាទអូម៉ុកបាពីរគ្រាប់គាត់មួយគ្រាប់បន្តទៀតឱកាសកំពុងតែគ្រប់គ្រងនៅឡើយបាទក្រុមកម្ពុជាយើងបឹងកេតអង្គរបាទថ្ងៃនេះបងប្អូនទស្សនិកជនជឿជាក់ថាទូទាំងប្រទេសកំពុងតែតាមដានការផ្សាយផ្ទាល់របស់ផ្សាយបន្តផ្ទាល់របស់វិទ្យុព័ត៌មាន BTV ក្នុងការប្រកួតថ្ងៃនេះហើយអញ្ចឹងបងប្អូននៅតាមគាឋានបាទយកចិត្តទុកដាក់ជាងយើងខ្ញុំទៀតបាទព្រោះបងប្អូនអង្គុយទស្សនាខ្ញុំបានអង្គុយអត្ថាធិប្បាយបាទកន្លែងនេះបាទទង្គិចមួយរបស់កីឡាករយូយ៉ាវដាបាទមិនគេហៅថាគៀបសង្កត់តិចទេអាចនឹងបកលឿនមែនតើការកន្លែងនេះបាទសុយទីបាទរំពឹងនឹងជឿជាក់ថាសុយទីនឹងអាចធ្វើបានថ្ងៃនេះ90នាទីហើយបញ្ជូនពរឲ្យបានត្រឹមហួស90នាទីទៀតឲ្យតែតាមឈានដល់ផ្ដាច់ព្រាត់ឈ្នះទៀតឯងបាទ9នាទីកន្លងផុត0-0បាទលទ្ធផលនេះគឺគប្បីប្រសើរសម្រាប់បងប្អូនទស្សនិកជនតែបាតុកិច្ចជាមួយច័ន្ទវឌ្ឍនាការប្រាំងរុញត្រឡប់មកក្រោយឆាបយកបាល់បានវិញទៅហើយសម្រាប់កីឡាករបូរីរ៉ាម United បាទបូរីរ៉ាម United កីឡាករបរទេសរបស់គេគឺមាន5រូបនៅក្នុងការប្រកួតបាទសម្រាប់ការប្រកួតគឺមានកីឡាករបាទគោលសង្គីនេះអត់ទាន់ចូលទេកីឡាករកូរ៉េបាទក្រៅពីហ្នឹងគឺចូលសង្គីអត់ទាន់ចូលបាទកំពុងតែគ្រប់គ្រងនៅឡើយបាទអត់ទាន់ហ៊ានផ្ដេសផ្ដាស់ដែរទេសម្រាប់ម្ចាស់ផ្ទះបាទតាមមួយមួយសិនអត់ហ៊ានដាច់មាត់ទេដាច់ប្រវត្តិពិបាកណាស់គ្រាប់គ្រាប់មកគ្រាប់ងាយទេបាទជួបមកស្លាប់ស្ដាំយកបាល់បានអមមែនទែនក្រោះចូលកដាលមួយអត់ផុតពីខ្សែកាពីរបស់យើងបាញ់រងទេដកទ្រូងមួយជួយកន្លែងនេះពិន័យទៅហើយទាញបាទពីកីឡាករលេខ13បាទកីឡាករណារូបូឌីនបាទណារូបាឌីនបាទកីឡាករបាទប្រកួតបាទនេះគាត់ស្អាតណាស់បាទកន្លែងនេះទស្សនាទៀតបាញ់រងជួយហើយក៏អូបបាចូលទៅគាត់បាទបាទផុតមកគ្រាទៀតបាទផុត10នាទីហើយយើងបាទបាទ10នាទីហើយនៅលទ្ធផលនៅទី0-0រវាងក្រុមបូរីរ៉ាម United និងបឹងកេតអង្គរ FC បាទក្រុមនៅលីកកម្ពុជារបស់ថៃគឺមានក្រុមសរុបចំនួន18ក្រុម18ក្រុមហើយបាទគេមានលីកទី2របស់គេបាទបើសិនជាក្រុមណាបញ្ចប់នៅលំដាប់ក្រោមគេ3ក្រុមបាទនឹង relegate ធ្លាក់ទៅខាងក្រោមបាទឆ្នាំនេះគឺធ្លាក់ទៅវិញគឺមានក្រុម BAC Tero Sasana ហើយនឹងក្រុម Port ហើយនឹងក្រុម TOT ហើយសូមជម្រាបជូនថា BEC Tero Sansana នេះបាទគឺជាក្រុមដែលមានកីឡាករជម្រើសជាតិថៃច្រើនណាស់ក៏ប៉ុន្តែគឺអត់បានជោគជ័យបាទជាពិសេសគឺមានកីឡាករគេហៅថា Messi ថៃបាទ Messi ថៃលេងនៅ BEC Tero Sansana ដែរក៏ប៉ុន្តែឥឡូវនេះគឺ BEC Tero Sansana នេះគឺធ្លាក់ចុះធ្លាក់ relegate ចុះក្រោមហ្នឹងបាទគឺសោកស្ដាយមែនទែនបាទគាត់ថាក្រុមនេះគឺប្រកួត34ប្រកួតបានតែ35ពិន្ទុទេបាទសម្រាប់ BEC Tero Sansana ឥឡូវឱកាសវាបកបន្តសម្រាប់ក្រុមបរិយារំតែនេះសុទ្ធពីចម្ងាយមួយខកគោលដៅទៅហើយបាទពី Diego បាទកាឡាសក់សក់រួញរួញនេះបាទសក់ស្អាតណាស់បាទមើលយើងនិយាយជូនពីប្រវត្តិគាត់បន្តិចសម្រាប់ Diego នេះបាទកីឡាករ Diego គឺទោះបច្ចុប្បន្នគឺវ័យ28ឆ្នាំបាទឈ្មោះគាត់ពេញគឺ Diego Luis Santos បាទកើតនៅ Sao Paulo Brazil បាទបាទឆ្លងដែនដីលេងនៅបរិយារំបាទគាត់ឆ្លាញ់បាល់ទាត់គាត់ធ្លាប់លេងក្លឹបច្រើនបាទលេងនៅប្រទេសគាត់ច្រើនបាទអូឡាំសាកគាត់ធ្លាប់លេងដែរបាទនៅក្រៅគ្រូវឹករបស់បរិយារំបាទទៅលោក Alexander Gama បាទដឹកនាំជោគជ័យរដូវកាលនេះមហាជោគជ័យភ្លុកទឹកភ្លុកដីឯងបាទក្នុងនាមជារហស្សនាមថាប្រាសាទរន្ទះគឺតែងតែធ្វើក៏ធ្វើភ្លៀងក្រុមមកដល់ហ្នឹងគឺតែងតែមិនជោគជ័យទេបាទនៅទឹកដីរបស់ទីតាមយូណៃតេតគេហៅអង់គ្លេសគេថា The Thunder Castle បាទបាទគឺជោគជ័យមែនទែនបាទក្រោមការដឹកនាំរបស់លោក Alexander Gama បាទឥឡូវកន្លែងនេះវាកាត់ចូលតែមួយក្បាលខុសទេឱកាសមិនទាន់ទៅណាឆ្ងាយទេកន្លែងនេះសុទ្ធមកជើងតែផ្លិចតិចអត់ចំទីទេបានត្រឹមបាល់ជ្រុងបាទសោកស្ដាយមែនទែនបាទសម្រាប់ក្រុម Buriram United បាទគោសុងសូគីលបាទកីឡាករកូរ៉េបាទកីឡាករកូរ៉េពាក់ស្លាកលេខ7បាទកន្លែងនេះតែពី Diogo មួយប៉ុន្តែអត់ដល់ហើយដល់បាទកន្លែងនេះគឺកីឡាករកូរ៉េបាទសុទ្ធមកជើងនេះវាផ្លិចតិចបានបាល់ជ្រុងបាទកីឡាករកូរ៉េខាងត្បូង29ឆ្នាំហើយបាទកីឡាករនេះបាទមកលេងបរិយារំឆ្នាំ2015នេះទេយ៉ាងម៉េចហើយជាស្អីបងមកជើងផ្ដាច់ពីដបូទូទៅទៀតកុំឲ្យសូនសានច្រើនបាទបាទសិតតែកីឡាករបរទេសហើយបាទអត់ទាន់ស្គាល់ឈ្មោះគាត់ទេបាទម៉ាសេណាអូម៉ាសេណាបាទនេះគ្រូវឹកគាត់ទៀតខោខ្លី style របស់គាត់ស្ទាវដែរបាទលោក Alexander Gama អត់ខ្វល់ទេសំខាន់សបាយសំខាន់ on free style បាទឥឡូវយើងនិយាយទៅរឿង Buriram United ហើយបឹងកេងអង្គរ FC បាទភ្លេចឈឹងបាទឥឡូវទៅជក់ចិត្តបាទបាទសុខាភិបាលក្រសួងសុខាភិបាលបានលើកពានហើយបាទពានយុវជនមិត្តភាពអន្តរក្រសួងបាទយកឈ្នះក្រុមក្រសួងការងារសរុប 6-1 បាទយើងផ្សាយផ្ទាល់បាយមិញចប់តែ 3-1 ហើយបន្ទាប់ដល់ពេលឥឡូវនេះគឺចប់អស់ហើយបាទគឺ6-1ក្រុមក្រសួងសុខាភិបាលការពីតំណែងជើងឯកបានសម្រាប់បាទឥឡូវយើងសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងបន្តិចសិនបាទសម្រាប់ការផ្សាយផ្ទាល់អរគុណដល់ក្រុមហ៊ុន Toyota Cambodia លើសពីការរំពឹងទុកអរគុណដល់ឃ្លាបរោះបង្កើតជាពិសេសសម្រាប់បរោះចូលសម្អាតបានជ្រៅដល់ស្រទាប់រុញកំចាត់អង្គើគ្មានសល់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យអរគុណដល់ប្រិយរបស់ Top 1ផលិតនៅសហរដ្ឋអាមេរិកនិងសូមអរគុណដល់ក្រុមគេហៅថាផ្ទះលក់អាវសុខកលាគឺ V Sport បានឧបត្ថម្ភដល់អាវបានពីអ្នកអ្នកពិធីករផងដែរបាទឥឡូវបន្តការប្រកួតបាន13នាទីជាងហើយបាទនៅតែ0-0ហើយក៏មិនតាន់សម្ពាធខ្លាំងដែរបន្តវិលុបឌីកូតែទម្លាក់មកក្រោយបាទអាណាឌូរ៉ាឌីនបាញ់មិញវិលុបក៏មិនងាយស្រួលដែរបាទជួយបានពីអូម៉ាបាបន្តមកយូយ៉ាវដាកំពុងសម្លឹងមកដៃគូរបស់គាត់នេះបេងហ្គាសាម៉ាអែលនេះអត់តមកជូនទេឲ្យកន្លែងឃ្លៀសិនកន្លែងបេងហ្គាប្រើលបឿនបេងតាមខាងស្លាប់ឆ្វេងវឌ្ឍនាការនៅខាងស្ដាំហ្នឹងបេងហ្គាទៅរួចទេ2នាក់បាទទៅមិនរួចទេប៉ុន្តែក៏បានរំថើនដល់បងប្អូនទស្សនិកជនទស្សនាផ្ទាល់ដែរមិនទាន់ទៅណាឆ្ងាយឱកាសនៅតែមានដួលមួយ free kick ហើយកន្លែងនេះបាទហើយយ៉ានៅលើដបូលទូកំពុងតែតវ៉ាពីកីឡាករប្រេស៊ីល គាត់តវ៉ាថាកន្លែងនោះមិនអត់ពិន័យវត្តពិន័យកន្លែងនេះបាទអង់ដ្រេទូណាសបាទកំពុងតែតវ៉ាមិញបាទអូហូនេះអ្នកគ្រប់គ្រងរបស់យើងបាទនៅឯស្កបាគាត់កំពុងអទស្សនាជួបជុំគ្នាសប្បាយរីកមែនតើបាទកន្លែងនេះគឺមិនទាន់ងើបរួចទេបាទអូមកបាទប៉ះរៀងប៉ះចំពលានអូហូបាទគាត់បើកភ្នែកធំធំគាត់ខឹងមែនតើថាហេតុអីបានពិន័យកន្លែងនេះគាត់ប៉ះតែកិច្ចតិចតួចសោះបាទអញ្ញាកណាគាត់ថាគាត់ពិន័យតែបន្តិចដែរអូយបាទអ្នកចាំទីកីឡាករស៊ីរវៈបាទស៊ីវរៈបាទស៊ីវរៈកីឡាករថៃរៀង បាច់យុះជោគឲ្យថ្ងៃនេះបាទធ្វើការមានគុណដោយសារអីក្នុងទឹកដីបាទក្នុងទឹកដីអញ្ចឹងមានសម្ពាធតិចដែរបើសួរទស្សនិកជនដែលថាថ្ងៃនេះចាញ់អីពិបាកទស្សនិកជនអូអ្នកគ្រប់គ្រងរបស់កម្ពុជាយើងបាទញ៉ាមានស្គាល់មានអីរបស់គាត់មកកាផ្លេមានទងជាតិកម្ពុជាឃើញសាយពិសិដ្ឋមែនទេបាទហើយសាយពិសិដ្ឋចិត្តកាំងផងបាទឥឡូវស៊ីវរៈកំពុងតែរៀបរបាំងការពារធ្វើម៉េចឲ្យល្អអូមិនហើយបាទសាយចេញទៅហើយអេសូអូមុខបាទបាទឥឡូវនេះគឺបន្ទុកធ្លាក់មកលើបាទគឺកីឡាករច័ន្ទវឌ្ឍនាការបាទជាអ្នកសម្រាប់ថា free kick ចូលទេបាទចំណុចកន្លែងនេះចាំមើលអ្នកណាជាអ្នកសុប2នាក់បាទមួយឆ្វេងមួយស្ដាំច័ន្ទវឌ្ឍនាការឬក៏បាទឈុនសុធិរតបាទទស្សនាបាល់ free kick កន្លែងនេះបាទអូយ៉ាគ្រោះថ្នាក់មែនទែនបាទចូលឬមិនចូលទៅហើយបាទច័ន្ទវឌ្ឍនាការអត់ផុតនឹងរនាំងទេហើយអ្នកចាំទីចាប់បានអត់បញ្ហាបាទបាទបឆោតមួយមិញវឌ្ឍនាការប្រើជើងឆ្វេងមិញបាទទស្សនិកជនយើងក៏សោកស្ដាយដែរនៅទីនៅក្រុងភ្នំពេញនេះក៏ជូនពរបងប្អូនដែលនៅឯបុរីរ៉ាំនេះបាទនៅថ្ងៃនេះឲ្យជោគជ័យថ្ងៃនេះបាទហើយបន្តការប្រកួតការវិបកមកវិញរបស់ក្រុមបុរីរ៉ាំ United បាទក្រុមបុរីរ៉ាំអត់បានឱកាស free kick ឡើយទេនៅទេឥឡូវឆាបបានឬយ៉ាងម៉េចលោកជើងមួយអត់ដល់បាទខ្លាចលោកខ្លាចគ្រោះថ្នាក់ឥឡូវយើងកំពុងតែខ្វះខាតកីឡាករមួយរូបហើយនៅក្រៅអត់ទាន់បានចូលវិញទេសម្រាប់ Asus O មកបាទកីឡាករសំខាន់បាទលោកជើងជាមួយនឹងកីឡាករអង់ដ្រេតូណាសមិញដល់ចូលវិញបានទេបាទនេះហាចូលវិញហើយបាទលឿនមែនបាទអូបេងកាទេបាទឥឡូវប៉ះសង្កេតជាមួយនឹងកីឡាករបាទណារូបាឌីនឈ្មោះគាត់ចង់អានជាប់គ្នាតែនិយាយស្រ័យបាទដួលខាងក្រៅនេះបាទគាត់គៀងខាងក្រៅឲ្យចូលគៀកបានទេបនព្រោះថ្នាក់បាទបេងកាក៏ជាប្រយុទ្ធដែរខ្លាំងណាស់បាទបាល់ free kick របស់ក្រុម Buriram United 17នាទីឥឡូវបញ្ជូនចូលកន្លែងនេះល្អណាស់តែតមួយក្បាល Diogo ប៉ុន្តែរំលងរបាទីទៅហើយបាទនេះហើយបាទគេថា Superstar របស់ក្រុម Buriram United ទស្សនាបាទកន្លែងនេះគឺ Kazuki Tatsuta បាទព្យាយាមបិទបាទជាមួយនឹងសុកសវណ្ណបាទដឹងហើយថា Diogo បាទកីឡាករ Top Scorer នៅថៃ Premier League បាទ33គ្រាប់បាទមិនធម្មតាទេបាទសុទ្ធបញ្ចូលទីច្រើនមែនទែនបាទហើយនៅក្នុងលីកកម្ពុជាថៃនេះដែរបាទអ្នកសុទ្ធបញ្ចូលទីច្រើនលំដាប់ទី2បាទគឺកីឡាករនៅក្នុងក្រុមមូថង United បាទសុទ្ធបញ្ចូលទីលំដាប់ទី2បាទគឺកីឡាករ Clayton Silva បាទបាន25គ្រាប់ហើយកីឡាករ Buriram United មួយរូបទៀតបាទ Zibato Machena បាទ21គ្រាប់បាទលេខ3ហើយទស្សនាកន្លែងប្រយុទ្ធរបស់ក្រុម Buriram មួយសារទៀតបាទបញ្ជូនចូលកដាលបាទតែតដោយសុកសវណ្ណមិនទាន់ទៅណាឆ្ងាយ Diogo អត់ទេបាទតែតឲ្យអ្នកចាំទីស៊ូយ៉ាទីអត់ឲ្យបាល់ចេញក្រៅទេបាទល្អមែនទេបាទបន្តទៀតថ្ងៃនេះដូចជាកីឡាករទាំង11នាក់នៅលើទីលានដូចជាប្រុងប្រយ័ត្នមិនធ្វើប្រហែលបានទេព្រោះគាត់ដូចជាមានភាពអំណត់មែនតើណាអត់ហ៊ានលុកដេះផ្ដាស់ទេបាទកំពុងតែបន្តទៀតបាន18នាទីហើយបាទដូចជាមិនចាញ់ច្រាបម្ចាស់ផ្ទះប្រហែលទេហើយយ៉ារបូតបាល់បាត់បន្តិចទៅហើយកន្លែងនេះ2 3 4ឌូហ្គោមែនទេសេយុងគីអូយបាទផុតជើងតិចបឆោតមួយបាទ ពេញដីទៅហើយមិនបាទបាទបឆោតពីតាស៊ូតាបាទតាស៊ូតានេះកីឡាករខ្ចីជើងពីក្រសួងការពារជាតិបាទប៉ះជាមួយ Diogo បាញ់មិញនេះបាទ Diogo បាទឈ្មោះគាត់បាទលុកជើងទៅអូជាន់អូយបាទទំហឹងដែរទស្សនាទៀតបាញ់រងបាទប៉ះមួយបាញ់រងបាទបើសិនជាផុតគ្រោះថ្នាក់មែនបាទបើអត់មានបាញ់រងក៏អាចសុទ្ធដែរបាទពី Diogo បាទហើយបន្តទៀតបញ្ជូនមកឲ្យសុកសវណ្ណនឹងក្រោយនេះខ្សែការពារក្រុមបឹងកេតអង្គរនិងជាជម្រើសជាតិកម្ពុជាបាទបញ្ជូនបាល់វែងទៅខាងស្ដាំនេះអត់មានគ្នាទេបាទឥឡូវនេះបាទឃ្លាចោលពីខ្សែការពារមកវិញបាទបាទនៅតំបន់កណ្ដាលរបស់ក្រុម Buriram United នៅឡើយបាទបញ្ជូនមកខាងស្ដាំនេះគឺ Narubadin បញ្ជូនជាបន្តឲ្យ Diogo ធ្ពួកយកបាល់បានទេបាញ់រងទាត់បាល់ចេញក្រៅ បាទល្អមែនតើបាទបិទ Diogo បានប៉ុណ្ណេះបាទសុំសរសើរហើយឡើយប៉ុន្តែមិនទាន់ផុតដល់ណាឡើយទេបាទបោះសិន Diogo យកបាល់បានកំពុងតែប្រើកាយមកក្រោយត្រឡប់ឲ្យមិត្តរួមក្រុមជួយបញ្ជូនឲ្យ Diogo វិញពីចូលពីពិតពាំងបញ្ជូនអត់ផុតពីកីឡាករបេងហ្គាសាមអែលទេបាទជូនបន្តទៀតអូអាមិនគឺ Asus អូមកបាទចូលវិញបានហើយបាទឥឡូវបេងហ្គាកំពុងប្រើល្បឿនបញ្ជូនទៅ តាស៊ូតាទេអត់តអូយបាទដាច់តទៅ2 3នាក់គាត់អូម្នាក់ឯងរងកន្លែងបញ្ជូនឲ្យទៅតាស៊ូតាមិនបានបាញ់មិញបាទគាត់ចង់បញ្ជូនណាបាទបាញ់មិញអូបាទសោកស្ដាយបាទឱកាសបាញ់មិញបាទបន្តទៀតបាន20នាទីហើយបាទ0-0សម្រាប់ការប្រកួតវគ្គផ្ដាច់ព្រាត់ពានរង្វាន់ Toyota Mekong Club Championship បាទកម្ពុជាធ្លាប់បានចូលរួមព្រឹត្តិការណ៍នេះ2លើកបាទលើកទី1ឆ្នាំ2014ហ្នឹងគឺក្រុមភ្នំពេញក្រោនបាទប៉ុន្តែអត់ជោគជ័យទេបាទលេខ3បាទត្រឹមតែសម្រាប់លេខ3ទេតែឆ្នាំនេះបាទបរិយាគឺថ្ងៃនេះគឺជាក្រុមគេថាកិត្តិយសបាទរបស់ក្រុមហ៊ុន បើសិនជាលេងមានតែ4ក្រុមបាទជើងអាចបាទទេណាឈ្នះ3ប្រកួតទេបាទសំណាងអាក្រក់ដែរបាទគេថាថែមមួយក្រុមទៀតមកបាទអញ្ចឹងថៃគាត់រងចាំស្រាប់នៅវគ្គផ្ដាច់ព្រាត់ដោយសារជាក្រុមកិត្តិយសដែលជាប់ចំណាត់ថ្នាក់ខ្ពស់នៅក្នុងពិភពបាល់ទាត់នៅក្នុងតំបន់អាស៊ានរបស់យើងហើយដកមួយការពារបានល្អមែនទែនឱកាសអូសទៅបន្តទៀតអូមកបាអូមកបាអូប្រាលបឿនកំពុងតែបញ្ជូនឲ្យទៅបេងកាសាំអែលជួយខ្ចីជើងប្រាលបឿនអីយ៉ាពួកមួយដួលបាត់ទៅហើយបាទលេខ8ស៊ូឆៅបាទបេងកាថា2ដងហើយអញ្ចឹងបាទមានការទេលោកកញ្ញាបាទបាទកន្លែងនេះដងទៀតបាទបញ្ជូនខ្ចីជើងបេងកាហើយក៏ធ្ពួកមកដួលបដោយកន្លែងនេះនឹងក្រៅនេះបាទអ្នកគាំទ្ររបស់កម្ពុជាយើងនៅផ្ទាល់ក៏រន្ធត់ដែរបាទណារូបាឌីនបាទកីឡាករប្រធានក្រុមបាទស៊ូឆៅបាទប្រធានក្រុមបាទឥឡូវបាល់ហ្វ្រីគីរបស់ក្រុមបឹងកេតអង្គរបាទយូយ៉ាវ៉ាដាជប៉ុន2នាក់ថ្ងៃនេះក្រុមបឹងកេតបាទយូយ៉ាវ៉ាដាមួយកីឡាករកាស៊ូគីតាស៊ូតាបាទនេះលេងនៅក្រៅស្រុកទេបើមិនលេងនៅក្នុងលីកពូកម្ពុជាគឺអត់លេងបាន4នាក់ព្រមគ្នាលើទីលានទេបាទគឺបានតែ3នាក់ទេហើយនេះគឺថាលក្ខខណ្ឌរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាបាទសុកសវណ្ណបាទឃ្លៀបាល់ចេញក្រៅបាល់បោះទូសពី Diogo ជាប់ជើង Diogo បញ្ជូនទៅជាបន្តទៀតកន្លែងនេះទៅលាយល្អម្ល៉េះជូនមកកន្លែងនេះអត់មានអ្នកថែមទេបាទតែមួយសិនកាស៊ូគីរំខានរស់សំអឿនទៅរស់សំអឿនឆាបបានទេនៅពេលនេះបាទធ្វើកន្លែងរកកន្លែងវិបកញាក់អត់ផុតទេបាទនៅតែជាប់ជើងរស់សំអឿនដដែលបាទរស់សំអឿនកូនកន្លោះទឹកការថ្មីថ្មីរស់សំអឿនញាក់អត់ផុតទេបាទរកកន្លែងបញ្ជូនអត់ឃើញឥឡូវបញ្ជូនមកខាងលើនេះឲ្យខ្សែប្រយុទ្ធបាទម៉ាសេណាបាទម៉ាសេណាបញ្ជូនទៅណារួចបកមកក្រោយនេះវិញបាទឱកាសសុទ្ធហើយពីចង្ងាយប៉ុន្តែជ្រុលជើងបន្តិចបាទកីឡាករកូរ៉េកូស៊ូគីបាទគាត់មានឱកាស2លើកហើយបាទកេស៊ូគីនេះមួយជើងនេះគួចឡើងទៅលើផុតទៀតបាទកីឡាករនោះខ្ពស់ខ្សែប្រយុទ្ធរបស់គាត់ពេញអង្គមែនបាទកីឡាករកម្ពស់ 1.83 ម៉ែត្របាទ 1.83 29ឆ្នាំកើត86បាទនៅបរិរាមឆ្នាំនេះគាត់សុទ្ធបាន8គ្រាប់ហើយបាទបង្ហាញខ្លួនបាន29ប្រកួតបាទមុខដូចចង់លោករ៉ែនបន្តទៀតមក23នាទីឲ្យបងប្អូនទស្សនិកជនទស្សនានៅគេអដ្ឋានដូចជាមានអារម្មណ៍ក្តុកក្តួលរន្ធត់ស្មឹងស្មាតមែនតើដូចជាមិនអារម្មណ៍លេងសើចទេបាទតែយើងដាក់បន្តិចទៅឲ្យបងប្អូនយើងកុំឲ្យថាតឹងអារម្មណ៍ពេកតឹងអារម្មណ៍ពេកបាទបាទយើងបធូរធូរតិចទៅបងប្អូនហើយបាទបន្តិចទៀតយើងដឹងទៅដល់ហើយ23នាទីបាទពាក់កណ្ដាលផ្លូវនៅទៅ0-0បាទបាទបងប្អូននៅកំពុងទស្សនាតាម LED នៅតាមភោជនីយដ្ឋាននៅឲ្យស្គាល់បានក៏កំពុងតែថាអស់ហ៊ានពេចភ្នែកទេបាទឥឡូវនេះគឺឱកាសសម្រុករបស់កីឡាករជប៉ុនកាស៊ូគីបញ្ជូនចូលកណ្ដាលអត់ទេនៅសល់ខ្សែការពារមួយរូបទៀតបាទមិនតាន់ទៅណាឆ្ងាយរកឱកាសឃ្លីអត់ទេស្ដាយបាល់ខ្សែការពារក្រុមបរិរាមបានលេងមួយមួយនៅខាងក្រោមជាមួយនឹងកីឡាករកូរ៉េកូស៊ូគីអូសមកហើយបាទកំពុងសម្លឹងរកគ្នាបាទចាក់មកខាងស្ដាំនេះវិញបាទកីឡាករលេខ13ណារូបាឌីនចាក់ចូលកណ្ដាលវិញបាទ1-2ជាមួយម៉ាសេណាបញ្ជូនទៅកណ្ដាលបញ្ជូនជាបន្តទៀតលេងខ្លីៗសម្រាប់ក្រុមបរិរាម United អត់លេងបាល់វែងទេបាទញាក់ផុតទេបាទ Diogo បាទ1-2កន្លែងនេះអត់ផុតជាមួយយូយ៉ាវ៉ាដាទេយូយ៉ាវ៉ាដាអត់ទុកយូរទេបញ្ជូនមកឲ្យបេងហ្គាសាមូអែលរត់អត់តាន់ឲ្យចេញក្រៅបាទគាត់មិនបង្ងើតកន្តោយទេមិញបាទបាទស្បែកដឹងតែបាល់លឿនលឿនបាទបេងហ្គាគាត់នៅតែដេញតាមព្យាយាមដេញតាមមកយកបាល់ដដែលបាទរក្សាលទ្ធផលឥឡូវគឺបរិរាមដាក់សម្ពាធបន្តិចហើយបាទសកត់ពាក់កណ្ដាលតារាងតិចប្រហែលនាទីចុងក្រោយនេះបាទណារូបាឌីនបាទក្រោះចូលកន្លែងនេះសូយ៉ាទីមិនចាប់ទេដោយសារតែបាល់ពុះហួសទៅហើយបាទបាទចេញក្រៅទៅហើយបាទឥឡូវយើងឆ្លៀតឱកាសនេះសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីអរគុណដល់ក្រុមហ៊ុន Toyota Cambodia លើសពីការរំពឹងទុក ឃ្លាបរោះបង្ការជាពិសេសសម្រាប់បរោះចូលសម្អាតបានជ្រៅដល់ស្រទាប់រញើសកម្ចាត់អង្កេតគ្មានសល់ខារ៉ាបាវដែលតស៊ូដ៏អស្ចារ្យពេលដល់ Top 1ផលិតនៅសហរដ្ឋអាមេរិកបាទសូយទីមកចាំទីហៅថាស្អិតមួយរបស់កម្ពុជាយើងក៏ជាកីឡាករជម្រើសជាតិរបស់កម្ពុជាយើងដែរបាទថ្ងៃទី1ក៏ហើយក៏មកស្រីរតបាទស្រីរតក៏បង្ហាញខ្លួនបានមកដែរការប្រកួតមកជម្រើសជាតិកន្លងទៅតែទម្លាក់មកក្រោយអូបបាមិនយ៉ាងកំពុងតែប្រទីក្រោយពីកីឡាករខ្សែការពារបាទបញ្ជូនឲ្យតាស៊ូតាការស៊ូគីតាស៊ូតាល្អណាស់កន្លែងនេះបាទពីយូយ៉ាវដាតាស៊ូតាវាយកែងមួយផុតទេបានមិញអត់តន្តនាឆ្ងាយអូហូយវាយកែងមួយទៀតប្រើបច្ចេកទេសបុកមួយទៀតដើរចេញក្រៅដែរហើយឥឡូវឃ្លៀបាល់មួយបាទពីដៃបាទហើយអ្នកគាំទ្របរិរាមយូណៃធីតនោះកំពុងតែទះស្គរកហឹងអើងកងបាទគាំទ្រក្លឹបរបស់ខ្លួនរៀងៗខ្លួនតែគ្រាន់តែយើងចាញ់គេបន្តិចហើយបាទយើងប្រហែលថាជា3 400នាក់ទេមិនតែគេជាង 20000 នាក់បាទធ្វើម៉េចបានធ្វើម៉េចយើងណាពីឆ្ងាយទៅបាទនៅពហុកីឡដ្ឋានជាតិមិនថាមិនឲ្យខ្វះកន្លែងអង្គុយទេបងប្អូនណាបាទធានាថាបាទ4 50000នាក់ពេញហ្មងបាទហើយសុកសវណ្ណបញ្ជូនទៅស្ដាំឲ្យទៅរស់សំអឿនឆក់ដកយកបាល់បានល្អមែនតើកັບមួយបញ្ជូនឲ្យទៅយូយ៉ាប់ឲ្យទៅតាសុទីកាសុកាអីយ៉ារបូតកន្លែងនេះដែរអញ្ញាកដាមមិនប៉ុណ្ណីទេអូទៅហើយ4ទល់នឹង4កັບបានហើយសូលយងគីអត់សុទ្ធទេបាទបញ្ជូនឲ្យបន្តកន្លែងនេះអូមួយរួញបន្តឲ្យទៅណារូបាឌីនមកក្បាលនេះកលមកក្បាលពីសូលយងគីទៀតពាំង1ពាំង2ណារូបាឌីនចាក់ទៅកន្លែងនេះសូលយ៉ាទីចាប់បានហើយបាទអូហូបាទចង្វាក់បាញ់មិញរន្ធត់មែនតើឥឡូវរបួសបន្តិចហើយខ្សែការពាររស់រំអឿនបាទទស្សនារូបភាពយឺតភាសាទៀតអូបាទអ្នកគ្រប់គ្រងនៅកម្ពុជាយើងនេះត្រេកអរមែនតើបាទដល់ពេលរួចខ្លួនបាទរួចខ្លួនភាសាជួយសង្គ្រោះបានបាញ់មិញពីស៊ូយ៉ាទីក៏ដូចជាខ្សែការពារបាទនេះហើយរស់សំអឿនបាទនៅជាប់មុតសក់ពីយប់មិញមកបាទដៃស្ដាំមានគេហៅថាខ្សែចំណងអាពាហ៍ពិពាហ៍បាទ កូនកាត់ចំណងខ្សែចំណងជ័យបាទចំណងជ័យ3ថ្ងៃមិនគេកាត់បាទបាទថ្ងៃនេះគេថាអូយសំសារស់សំអឿនមែនតើបាទថាចប់ភ្លាមបាទធម្មតាយើងអ្នកស្លាប់រៀបទី2ដឹងបាទនាំទៅចប់បាទរាប់ចំណងដៃផងផងយប់ហើយអត់បានគេងទេហើយងើបពីព្រឹកមកទៀតសរសើរមែនតើបាទឥឡូវនេះផុតគ្រោះថ្នាក់មួយសាហើយបងប្អូនហើយធូរទ្រូងតិចបាទបាញ់មិញបាទឱកាសមកបុរីរាមឥឡូវគ្រូប្រាក់សមន្តរាគាត់ស្រ័យហើយថាអូណាកុំប្រហែសខាងក្រោមបាទធ្វើម៉េចយើងឃ្លាទៅអ្នកគាំទ្រយើងក៏សម្បើមដែរបាទអត់មានអង្គុយទេបាទគាត់បក់ទង់ជាតិកម្ពុជាយើងរំវិចរំវិចនៅឯបុរីរាមយូណៃធីតបាទថ្ងៃនេះបាទលោកគ្រូប្រាក់សមន្តរាគាត់ក៏មានកិត្តិយសដែរបាទដឹកនាំក្លឹបដល់ប៉ុណ្ណេះបាទធម្មតាទេ ដាច់ព្រាត់បាទដាច់ព្រាត់ទឹកប្រាក់មិនសំខាន់ទេ 75000 សំខាន់កិត្តិយសតែម្ដងបាទឥឡូវបន្តទៀតការប្រកួតបាន28នាទីហ្នឹងនៅ Super Chalasai កីឡាដ្ឋានបាទនៅក្នុងទីក្រុងបាងកកឥឡូវមកជាប់ជើងរស់សំអឿនរស់សំអឿនអូសទៅហើយរស់សំអឿនអត់ទាន់ចែកទេបញ្ជូនទៅខាងស្ដាំឲ្យកាស៊ូគីស្កាត់បានពីខ្សែការពារបូរីរ៉ាំបាទបញ្ជូនវិបកមកលឿនៗមក Diogo បាទ Diogo ញាក់មួយសិនផុតទេបញ្ជូនឲ្យម៉ាសេណាម៉ាសេណាចំហជើងតិចអត់ផុតទេមកជាប់ជើងសុកសវណ្ណសុកសវណ្ណចាក់ឲ្យបេងហ្គាអត់ល្អទេឆាបបានមកវិញពីក្រុមបូរីរ៉ាំ United បាទបញ្ជូនមកណារូបាឌីនចាក់ទៅកណ្ដាលមកដល់បាទកន្លែងនេះណារូបាឌីននៅខាងនេះទេបាទទាត់ចោលពីបញ្ញរងល្អទេទប់បាល់អត់ឲ្យចេញចេញមកទៅហើយបាទបេងហ្គាសាមូអែលបាទគ្រូបង្វឹកលោក Alexander Gama បាទឈរប្រព័ន្ធដៃនៅនេះបាទថ្ងៃឆ្នាំនេះគាត់ថាគាត់យកទាំងអស់ពានបាទបន្ទាប់ពីបើកលើការមកឈ្នះពាន Royal Cup បាទ Royal Cup ហ្នឹងដូច Community Shield ជើងអាច FA Cup ជួបជាមួយនឹងជើងអាច Thai Premier League បាទដែលយកឈ្នះបាទក្រុមបាងកក Glass 1-0បាទ Diogo សុទ្ធមកជើងជួយបានពីស៊ូយ៉ាទីDiogo មានឱកាសដំបូងក្នុងការប្រកួតនេះសុទ្ធពេញជើងបន្តិចមកជើងឆ្វេងបាទ Diogo នេះល្អមែនតើចេះស្ដាំទៀតបងប្អូនប្រើបច្ចេកទេសជើងឆ្វេងមកកោងចូលប៉ុន្តែសូយ៉ាទីអាបាល់ក្រោមនេះគឺជំនាញបាទអាលើក៏ជំនាញដែរជំនាញទាំងអស់ដោបជាប់បាទពី Diogo សុទ្ធឲ្យទ្វីក្បាលបាទដោយសិនជីកាកាវ៉ាខេស្កេហុងដានៅជប៉ុននោះសុទ្ធសូយ៉ាទីនិងកវីក្បាលទៅហើយបាន13គ្រាប់90នាទីបាទបាទចាំមើលមើលថ្ងៃនេះគាត់ធ្វើបានទេបាទជូនពរនឹងផ្ដល់ គេហៅថាពីចម្ងាយពីខ្ញុំបាននឹងក្រុមការងារ BTV ធ្វើយ៉ាងម៉េចជោគជ័យបងកេតយើងបាទថ្ងៃនេះអញ្ចឹងបងប្អូនទាំងអស់ទូទាំងប្រទេសក៏ដូចគ្នាដែរជូនពរបងកេតនិយាយទៅថាពីកកាន់ជើងបងកេតបាទអត់ទេធ្វើម៉េចបាទគាត់ថាជូនពរថាប៉ុណ្ណោះតែបាទថាចូលបាទរូបឌីនបោះបាល់ទុះមកកន្លែងនេះមិញទៅបាល់ចេញការទុះការសុគីតាស៊ូតាចូលទៅមិនរួចដូចគ្នាបាទ1 2មកប៉ះទេសម្រាប់ក្រុមបរិយរាំហើយបន្តទៀតបាទវីលុកខាងឆ្វេងច្រើនបាទដោយសារតែឌីហ្គោគាត់នៅឆ្វេងឥឡូវគាត់ម្លាស់ទីនឹងស្ដាំវិញហើយគាត់ដូរចុះដូរឡើងជាមួយនឹងសូយ៉ូគីបាល់ពីចម្ងាយក្រុសមកខាងស្ដាំនេះបាទដកបានអមែនតែនណាសូមកជើងនេះកាត់ចុះអូយនឹងក្រៅទេបាទប៉ុន្តែបានបាល់ជ្រុងបាទកន្លែងនេះបាទមិញបាទកីឡាករម៉ាស៊ីនម៉ាសេណាចាច្រឡំម៉ាសាបាទច្រឡំម៉ាសេណាបាទនេះល្អណាស់តែបានខ្សែកាពីយើងមកស្លាយពីក្រោយបាញ់រងបាទស្លាយពីក្រោយទុកកុំអីហ្នឹងពិបាកវាយកាត់ចូលមិញแล้วបាល់ជ្រុងបានបាល់ជ្រុងមកសម្រាប់ក្រុមបូរីរ៉ាមយូណៃតេតកន្លែងបាល់ជ្រុងខាងឆ្វេងនេះយើងបាត់កីឡាករមួយរូបរបស់ក្រុមបូរីរ៉ាមគឺខូរ៉ាវិតក៏បានលេងទៀតថ្ងៃនេះបាទហើយខ្ទាបាល់មួយមិនទាន់ទៅណាឆ្ងាយម៉ាសេណាបាទចាក់ទៅវិញមួយសាទៀតតែត្រឡប់មកវិញពីសុកសវណ្ណបាទវឌ្ឍនាការកាស៊ូគីតាស៊ូតាកាស៊ូគីបាទលេងយឺតសិនឲ្យរស់សំអឿនចុចមកកន្លែងនេះអត់អសឺទេអេសូអូមកបាល់កន្លែងនេះអ្នកចាំទីឡើងមកជួយតាន់បាទតម្លាក់មកវិញចំកីឡាករបាទកូរ៉េជួយមកណារូបាឌីនបាទគេថាអ្នកគ្រប់ត្រូលនៅភ្នំពេញយើងនេះភើតពោះបាទចង្វាក់អំបញ្ញមិញនេះបញ្ជូនទៅភាសាទៀតបាទ Diogo តែតម្លាក់តិចម៉ាសេណាអត់មានទេពាំងយកបាល់មួយ Diogo អញ្ញាក្រោយលេងបន្តទៀតអីយ៉ាដូចជាមិនឲ្យផ្លឹកចឹងបាទពាំងមួយសិនចាប់មួយបញ្ជូនសុទ្ធយកខ្លួនឯងអ្នកចាំទីស៊ូយ៉ាទីជួយបានភាសាទៀតបាទដូចជាចង្វាក់សង្ការប្រយុទ្ធរបស់ក្រុមបរិរាមដូចជារំខានមែនតើហើយទស្សនាបាញ់មិញដែលបាល់ចំណេញមែនតើសម្រាប់ក្រុមកម្ពុជាប៉ុន្តែអ្នកចាំទីបាទកីឡាករស៊ីវរៈគាត់ជួយមកបានហើយក៏ត្រឡប់មកវិញបកវិញប៊ីសបានមកគ្រាប់របស់ក្រុមបរិរាមវិញដែរឱកាសមកគាត់វិញសម្រុកខ្លាំងមែនតើកន្លែងនេះបានពីស៊ូយ៉ាទីគាត់ជួយបានបាទចាប់បាល់ខាងលើបានល្អមែនតើបន្តនៃការលេងទៀតបាទ32នាទីទៅហើយបាទនេះបាទយូរទៅលឿនមែនតើការប្រកួតទៅចាប់ដើមសោះឥឡូវបានជាងកន្លះម៉ោងហើយបញ្ជុំមកស្លាប់ស្ដាំអត់ដល់ទេបាញ់មិញបាទបាទកីឡាកររបស់ថៃព្យាយាមបិទវឌ្ឍនាការចិត្តមែនតើអត់មានឱកាសបាល់លេងវឌ្ឍនាការបាទត្រូវគេចាប់មើល YouTube ឆ្អែតដល់បាទត្រូវគេតាមចាប់ពីទៀតរហូតឱកាសរបស់កីឡាកររបស់បូរីរ៉ាមកន្លែងនេះ2 3គៀបតាញ់តាមមកដល់វិលខ្លួនបានវិលបានហើយអើយចាប់ពីក្រោយទៅហើយបាទអូហូអត់ដល់ពេលនាទីទេបាទរស់សំអឿនបាទបដូរមែនតើបាទអូហូបាទកន្លែងនេះបានត្រឹមជ្រុងទេអូខ្ញុំបាននេះបោពួកអស់លេងហើយបាទនេះជាមួយគាត់លូកបាទត្រូវបាល់បើសិនជាអត់ត្រូវបាល់ហ្នឹងគាត់ណាណាបាទមួយសាទៀតបាទនេះហើយប៉ះបាល់មុនជើងតិចបាទធ្វើឲ្យបាល់ចេញក្រៅបាទរស់សំអឿនឥឡូវបានបាល់ជ្រុងបាទសម្រាប់ក្រុមបូរីរ៉ាមយូណៃធីត33នាទីបាល់ជ្រុងគ្រោះថ្នាក់មែនទែនបញ្ជូនចូលឲ្យណារ៉ូមេឌីនតែមួយខាងក្រៅទេទស្សនិកជនកុំច្រឡំលេខ7កូស៊ូគីបាទតែមួយក្បាលនេះក្រៅទេគឺស្នាញ់មិញបាទទស្សនាម្ដងទៀតបាទកន្លែងនេះស៊ូគីតែតែចេញទៅក្រៅទេបាទកីឡាករលេខ7បាទខ្សែការពីខ្សែប្រយុទ្ធបាទចំណែកខ្សែប្រយុទ្ធបាទសូយ៉ាងគីបាទផុតមកគ្រាទៀតហើយបាទបំរើបាទសូយ៉ាងគីវិញបំរើគាត់គួលអមែនទែនបាទពាក់ផ្លាកលេខ7បាទជិតអស់នាទីទៅហើយបាទសោះមកត្រឡប់ទៀតកលពីក្រោយមួយអត់បញ្ហាទេបន្តការលេងទៀតបាទខ្សែការពាររបស់បរិយរាមក៏មិនបាទធ្វើប្រហែលដែរប្រព័ន្ធខ្សែការពារក្រោម4 5រូបឯនោះ5បាទពេលខ្លះ4ក៏ចុះមកជួយមួយ5ទៀតបាទបើអត់ហ៊ានរៀបស៊ីដែរគេថារៀបប្រយុទ្ធដែរខ្លាចដែរឥឡូវតាស៊ូតាការស៊ូទីបាទគាត់ឆាប់យកបាល់បានបាទជុំឲ្យអេស៊ូសអុំបានដាក់អន្ទ្រូមួយជុំបន្តអត់បញ្ហាដកឃ្លាបានយូយ៉ាបដាបើរុញឲ្យទៅបេងកា 3L បេងកា 3L អូយបាទកន្លែងទុកបាល់ផ្លាត់បន្តិចទៅហើយឱកាសគ្រប់គ្រងដោយបរិយរាមយូណៃធីតបន្តបាទសូលីគីបញ្ជូនទៅស្លាប់ឆ្វេងបាទស្លាប់ឆ្វេងក៏ល្អដែរបាទមើលកីឡាករទី34អានុនបាទអានុនវ័យក្មេងអូច្រឡំប្រហោងក្រោះចូលក៏ដែរក្រោះចូលបានហើយប៉ុន្តែជាប់ជើងអត់បញ្ហាកន្លែងនេះឃ្លាចោលឬយ៉ាងណាឃ្លាចោលសិនបាទឲ្យផុតគ្រោះថ្នាក់សិនព្យាយាមវាយកាត់ចូលបន្តមួយពុយ1 2អីយ៉ាកន្លែងនេះឆប់អត់សើខ្លួនឯង អូយមុំធំមែនតើកន្លែងនេះបាញ់ពីចម្ងាយមួយជើងមើលបាទដកមួយជើងស្ដាំទៀតណែប៉ាំងទៅឆ្ងាយទៅហើយបាទ Diogo បាទព្យាយាមណាកីឡាករ top scorer របស់ថៃ Premier League បាទលោកបាទ Alexander Gama បាទដឹកនាំឈ្នះពាន5ហើយឆ្នាំនេះ4បាទតឆ្នាំមុនមួយទៀត5បាទអូបាទរន្ធត់មែនតើបាទការសុបមួយជើងបាទពី Diogo បាទយើងត្រូវថាប្រមាញ់តាមចាប់ Diogo បាននេះហើយបាទកីឡាករដែលមុតស្រួយក្នុងខ្សែប្រយុទ្ធរបស់ Buriram United បាទ35នាទីទៅហើយបាទសល់តែ10នាទីទៀតទេតែទម្លាក់ឲ្យទៅបាទល្អមែនតើបាទកាស៊ូតាស៊ូតាអងមួយប្រាលបឿនអូចូលស្លាយពីក្រោយបាល់ចេញទៅក្រៅបាទបានបាល់បោះទូរបស់ក្រុមបាទបឹងកេតបាទអានុនបាទអានុនជាអ្នករៀបរៀងមិញវឌ្ឍនាការប្រើបច្ចេកទេសម្ដងកន្លែងនេះបានជូនចូលកន្លែងកណ្ដាលអណាបាទសម្បាញ់មិញហើយឆាបាល់បានស៊ូយឹងគីរុញបាល់ឲ្យទៅក្រោមវិញបាទណារ៉ូបាឌីនបាទរុញឲ្យម៉ាសេណាមកកំពុងតែលឹងមើលចុចជើងឆ្វេងមួយកន្លែងនេះសូយ៉ាទីបាទមិនពិបាកទេបាទគឺថាព្យាយាមរុញទុកបដោយទឹកបាទពី Diogo មកបញ្ជូនមកដល់នេះថាប្រធានក្រុមស៊ូឆៅអ្នកចាំទីសូយ៉ាទីជួយបាន36នាទីហើយ Buriram United ហើយនឹងបឹងកេតអង្គរបាទនៅតែ0-0នៅឯស៊ឹកផាឆាឡាសៃ Stadium នៅទីក្រុងបាងកកនៃប្រទេសថៃបាទឲ្យនិយាយប៉ះគ្នាហើយជាមួយនឹង Diogo ហើយនឹង Exos Omokba បាទទស្សនារូបភាពយើងកន្លែងកំហុសមួយសារទៀតសម្រាប់ Exos Omokba ហើយនឹងកីឡាករ Diogo បាទការប្រកួតនៅឯ FIFA Club World Cup បញ្ចប់ហើយបាទបាសេឡូណាលើកពានដល់ឈ្នះ River Plate 3-0 Lionel Messi មួយគ្រាប់ Luis Suarez 2គ្រាប់បាទឥឡូវកន្លែងនេះលេងនៅមុខទីមិនហើយអូយបាទចិត្តត្រជាក់មែនទែនបាទចិត្តត្រជាក់មែនទែនក្រុម Buriram United មកដល់មុខទីនៅលេងប៉ះគ្នាខ្លីៗនៅមុខទីទៀតសុំសរសើរបាទមួយសារទៀតកន្លែងនេះបាទ1-2បាទ1-2 Diogo ហើយនិង Machena ប៉ុន្តែចុងក្រោយបំផុតគឺសារការពារបឹងកេតជួយបានបាទនេះហើយបាទអត់សុទ្ធទេបាទ Diogo អ្នកចាំទីស៊ូយ៉ាទីបាទនៅតែជាចុងក្រោយដែលជួយសង្គ្រោះឥឡូវកន្លែងនេះអ៊ីសូមកបាបញ្ជូនទៅវឌ្ឍនាការអត់ដល់ទេស្កាត់បានពីខ្សែការពារបាទកូស៊ូគីបាទចុះមកជួយដល់ក្រោមលេង1-2 1-2នៅតំបន់កណ្ដាលបាទស៊ូគីបាទចាក់ទៅខាងឆ្វេងនោះទាត់ចោលបាទតម្លាក់មកវិញយកបានអត់បញ្ហាបញ្ជូនថយក្រោយជាបន្តទៀតមកកណ្ដាលចាក់មកឲ្យ Diogo មក Diogo ឲ្យ Machena បញ្ជូនមកខាងស្ដាំនេះ Narubadin បញ្ជូនចូលកណ្ដាលអត់ផុតទូចបាញ់រងបាទសំទោសគឺឈុនសុធិរតបាទឥឡូវឱកាសវិបលវិញបាទកន្លែងនេះពាំងយកបាល់ល្អណាស់អត់ទេបាទបាល់ចេញក្រៅបានបាល់ទុកទៅខាងណាអេសូមកបាបាទបានទៅខាងក្រុម Buriram United បាទឥឡូវគឺបានបាល់បោះបាទ Robadin បាទឈ្មោះគាត់រៀងបាទអល់មាត់តិចហ្នឹងបាទបន្តការលេងទៀតបាទការសម្រុកដូចជាយើងទៅទៀតជាង Buriram បន្តិចបាទឥឡូវភាគរយរបស់ Buriram ជាង 65% ហើយបាទសម្រុកឱកាសកន្លែងនេះបាទតែរំលែកឲ្យ Diogo នោះមិន Diogo ទេកន្លែងនេះបាទ Diogo នៅកណ្ដាលនេះឃ្លៀបាល់បានអីយ៉ាបញ្ជូនបាទទំនុកចិត្តរបស់គាត់មែនបាទចេញទៅក្រៅយ៉ាងណាអត់តន់ចេញទេបាទនៅព្យាយាមយកបាល់ឲ្យបានបាទបាទកីឡាករឈីបទីផាត់បាទសេងឡាំងបាទសេងឡាំងបញ្ជូនមកក្រោយវិញបាទគាត់លេងជាងកក្កដាត្រាមកគាត់មែនបាទគ្រប់គ្រងបានច្រើនបញ្ជូនបន្តទៀតបាទខាងសាប់ស្ដាំរុញបន្តបាទកន្លែងស្ដាំលេងច្រើនណាបាទលេងលុបបានស្ដាំច្រើនមែនតើបាទស៊ូឆៅអត់អីទេបាទតាស៊ូតាគាត់យកបាល់បានបញ្ជូនមកឲ្យរស់សមឿនរុញបន្តឲ្យបេងកាវល់ខ្លួនអស់ប្រាលបឿនឈុះពីក្រោយមួយឲ្យបេងការអត់អីទេបេងការប្រើបច្ចេកទេសចូលប្រឡោះជើងបេងការអូយកន្លែងនេះលុកបានទៀតបាល់នេះឲ្យវាកដាលើកទុំអសឿទៅហើយដោយសារតែបេងការកំពុងតែឈរនៅតំបន់អសឿបាទឲ្យគាត់យកមកបាល់លេងទៀតក៏បាល់នេះគឺបាល់អសាយទៅហើយណាបេងការគាត់តវ៉ាដែរថាបាល់នេះអសឿមិនតែគាត់រត់មកវិញទៅហើយមិនអសឿទៀតអូកន្លែងនេះបងប្អូនទស្សនិកជនដែលគាត់ទស្សនានៅភ្នំពេញនេះគឺស្ដាយជំនួសបាទគាត់ឆាបមកវិញបាទដួលកន្លែងនេះឱកាសទៅហើយមកនៅដបូទូកចំណុចដែលអាចរកគ្រាប់បាន លេងបន្តសល់5នាទីចុងក្រោយបងប្អូនណាបាទឥឡូវយើងសូមអរគុណដល់ម្ចាស់សង្ឃឧបត្ថម្ភកម្មវិធីអរគុណដល់ក្រុមហ៊ុន Toyota Cambodia លើសពីការរំពឹងទុកឃ្លាបរោះបង្ការជាពិសេសសម្រាប់បរោះចូលសម្អាតបានជ្រៅដល់ស្រទាប់រុនយើងកុំចាត់អង្កេតគ្មានសល់ខារ៉ាបាវដែលតស៊ូដ៏អស្ចារ្យព្រានអំអល់ Top 1ផលិតនៅសហរដ្ឋអាមេរិករុញបន្តទៀតចូលមើលតបោទូធាក់មួយឲ្យ Diego Diego ពាំងច្បារុញបន្តិច1 2ជាមួយ Diego កន្លែងនេះសូយទីជួយបានបាទ Diego បដូរផ្ដាច់មកជើងស្ដាំនេះទៅហើយបាទទាត់ហើយក៏អស់សង្ឃឹមបុកនឹងដីខ្លួនឯងយ៉ា Diego ប៉នប៉ងគ្រាប់សិនចូលទីកន្លែងនេះទស្សនាម្ដងទៀតបាទ1 2ល្អមែនតើបាទខ្សែកាពី4រូបបាទប្រមាណនឹងទប់ Diego មែននៅកន្លែងនេះបាទ Diego រត់ដូចកំជ្រួចចឹងបាទនេះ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 ជើងគាត់ផាយបានតិចទៀតណាបាទបើផាយចំប្រអប់ជើងមែនប្រហែលជាចូលទីមែនណាសំណាងមែនតើបាទដើរឲ្យស៊ូយទីក៏បដូរផ្ដាច់ឲ្យមិញរត់ចូលតែម្ដងបាទផុតមកគ្រាទៀត41នាទី0-0បាទនៅតែធ្វើអីក្រុមបឹងកេតអង្គរអត់បានទេបុរីរ៉ាម United នៅតែ0-0នៅឡើយការប្រកួតបាន41នាទីឥឡូវមកដល់ជើងច័ន្ទវឌ្ឍនាការច័ន្ទវឌ្ឍនាការអូសទៅឲ្យស្រួលទៅខាងស្ដាំនេះល្អណាស់ដល់ទៅ2នាក់បាទបេងកាបញ្ជូនទៅកាស៊ូគីតាស៊ូតាកាស៊ូគីយកបាល់បានទេយកបានហើយអាមិនបាល់អត់ទាន់ចេញបាទជួយបានពីខ្សែការពារបូរីរ៉ាមបាទឱកាសវិបកវិញសម្រាប់ក្រុមបុរីរ៉ាម United បញ្ជូនទៅខាងស្លាប់ខាងឆ្វេងបាទអូសទៅឲ្យខាងឆ្វេង support ដោយម៉ាសេណាកដាលមាន Diogo ឥឡូវបញ្ជូនដល់ម៉ាសេណាម៉ាសេណាអូសចូលកដាលទៅមុខរួចបាទថយក្រោយវិញ1 2ជ្រុំនៅហ្នឹងហើយបាទទៅហើយកន្លែងនេះរកកន្លែងទៅលុះឃើញបានហើយប៉ុន្តែបញ្វាយកាត់ចូលអត់បានទេបញ្ជូនមកក្រោយនេះវិញបាទសេងឡាតអាណុនអាណុនបញ្ជូនចូលកដាលតែតអត់ទេប្រឡែងអត់តែតបាទបាញ់រងតែតឲ្យអ្នកចាំទីអាយ៉ានិយាយពីថាយល់ចិត្តគ្នាមែនតើបាញ់រងហើយនៅស៊ូយ៉ាទីបាទនេះហើយស៊ូយ៉ាទី42នាទី0-0បាទទៅណាវិញបញ្ជូនឡើងទៅខាងលើសម្រាប់ស៊ូយ៉ាទីតែត្រឡប់មកវិញសុកសវណ្ណតែទម្លាក់បន្តិចឲ្យសធិរតសធិរតទៅណាបញ្ជូនឲ្យស៊ូយ៉ាទីវិញស៊ូយ៉ាទីទប់មួយសិនបញ្ជូនទៅជាបន្តទៀតតែទម្លាក់បន្តិចអត់ទេតែបន្ថែមទៀតមកដល់យូយ៉ាបាដាសុកសវណ្ណសុកសវណ្ណលេងខ្លីៗជាមួយបាញ់រងបាទបញ្ជូនជាបន្តទៀតអាយ៉ាវាយកៃមួយអត់ផុតទេបាទឃ្លៀមកជើងទៀតទីផ្សារការពារបូរីរ៉ាម Diego តែទម្លាក់បន្តិចអត់ផុតទេសល់យូយ៉ាបាដាមួយទៀតមួយសារទៀតមកដល់កន្លែងនេះជាប់ជើងក្រុមបូរីរ៉ាមនៅឡើយបញ្ជូនមកក្រោយដូចអត់ទាន់មានកលាថាស្រួលទេបាទសម្រាប់ក្រុមបូរីរ៉ាមបាក់បឹងកេតក៏ពិបាកដែរបាទមិនស្រួលទេបាទគឺថាសម្ពាធនៃការប្រកួតគឺមានដូចគ្នាមានដូចគ្នាកម្ពុជាពីចម្ងាយទៅខ្លាចក្រុមម្ចាស់ផ្ទះតែក្រុមម្ចាស់ផ្ទះខ្លាចមិត្តគេហៅថាអ្នកគាំទ្រខ្លួនឯងនៅក្នុងផ្ទះបាទខ្លាចចាញ់ខ្លាចចាញ់អញ្ចឹងត្រូវតែខំប្រឹងទៅពេលខំប្រឹងពេកបាទច្រើនតែខូចបាទ តែបានថ្មីទេបាទធ្វើយ៉ាងណាដោយក៏គេជាម្ចាស់ផ្ទះមានគេហៅថាឱកាសលើយើងច្រើនហើយបាទព្រោះថាថៃគេក្រុមខ្លាំងបាទតទៀតប៉ុន្តែមិនថ្មីសល់2នាទីចុងក្រោយនៃការប្រកួតហើយការប្រកួតក៏ប្រកបដោយ fair play ដែរមិនទាន់បានទទួលការលឿនក្រានក្រហមណាមួយពីអាជ្ញាកណ្ដាលក៏ការពីនេះក៏មានតិចដែរបាទមានតិចដែរមិនមានច្រើនទេហើយកីឡាករទាំងពីរក៏លេងដោយ fair play មិនប៉ះទង្គិចគ្នាច្រើនដែរបាទអញ្ចឹងល្អមែនទែនសម្រាប់ការប្រកួតនេះបាទទោះបីការប្រកួតវាដាច់គ្រាប់ពីរង្វាន់ក៏ដោយបាទកីឡាករគឺលេងដោយក្រមសីលធម៌កីឡាករជីបពាំងយកបាល់មួយបានល្អមែនទែនឱកាសរੂសំអឿនឆ្លាយមួយក្រោយទៀតរੂសំអឿនឆ្លាយយកបាល់វិញឌីហ្គោឆក់ដល់បាល់បានឌីហ្គោប្រើលឿនអីយ៉ាស់ទាញពីក្រោយដោយរੂសំអឿនអញ្ញាកដាពីនៃទៅហើយបាទបាទនេះឌីហ្គោដែលធ្វើឲ្យរត់ថ្នាក់បាញ់មិញនេះបាទបាល់គឺបាល់បាន free kick មួយហើយផ្ទះស្នាមទៀតរੂសំអឿនក៏ព្យាយាមពឹតពីក្រោយបន្តិចបាទពិតតិចដែរទេប៉ុន្តែគាត់គេហៅថាបច្ចេកទេសគាត់ល្អបាទធ្វើឲ្យអាជ្ញាកណ្ដាលមើលពីចម្ងាយដូចជាខុសមែនតើអញ្ចឹងបាទដូចជាខុសបាទឥឡូវគឺបានបាល់ free kick ហើយបាទសម្រាប់ក្រុមបឹងកេតបាទសំទោសគឺ Buriram United បាទនៅលើចំណុចគ្រោះថ្នាក់ហើយបាទចំណុចនេះកីឡាករលេខ8គឺស៊ូឆាវណាត់នំបាទកាពីតានក្រុមបាទរ៉ាប់រងបាទចាំមើលឱកាសកន្លែងនេះអេឡង់ជើងស្ដាំនេះល្អមែនតើបាទស៊ូឆាវណាត់នំនេះធ្លាប់សុទ្ធចូលទីច្រើនហើយនៅក្នុងបាល់ free kick បែបនេះបាទនៅឯលីកកម្ពុជារបស់ថៃបាទចាំមើលនេះផុតបាទសុទ្ធបានល្អទេហាពេលជប់ក្រុមបឹងកេតអង្គរថ្ងៃនេះបាទស៊ូឆាវបាទឆ្ងាយដែរបាទជា20ម៉ែត្រជា25ម៉ែត្រអីហើយបាទស៊ូឆាវសុទ្ធទៅជ្រុលជើងហើយឡើងទៅខ្ពស់ណាស់បាទនៅតែ ថាធ្វើអ្វីក្រុមបឹងកេតអង្គរមិនបានបាទរត់ដល់សុទ្ធតិចល្អដែរស៊ូឆាវថ្ងៃនេះបាទឡើងទៅខ្ពស់មែនតើ គាត់ប្រឹងពេកបាទធម្មតាប្រឹងពេកធម្មតាប្រឹងពេកគឺសុទ្ធអញ្ចឹងហើយបាទអត់បានទេបាទប្រឹងខ្លាំងពេកបាទ ថែមតែ1នាទីទេ បាទលោក Alexander Gamma ដូចជាគេឆ្ងល់បាទដូចថ្ងៃនេះមិនល្អល្អនៅឡើយតែគាត់មិនក្តីបារម្ភខ្លាំងទេបាទ0-0គឺចំណុចល្អសម្រាប់ក្រុមទាំងពីរបាទសូមអរគុណដល់ម្ចាស់សហការឧបត្ថម្ភកម្មវិធីរបស់យើងគឺក្រុមហ៊ុន Toyota បាទ Toyota Cambodia បានលើសពីការរំពឹងទុកអរគុណដល់ភ្លាមបរោះបង្កើតជាពិសេសសម្រាប់បរោះចូលសម្បត្តិបានជ្រៅបាទដល់សតបរនយើងកំចាត់អង្កេតគ្មានសល់ខារ៉ាបាវដែលតស៊ូដ៏អស្ចារ្យនិងព្រៃតំបន់ Top 1ផលិតនៅសហរដ្ឋអាមេរិក បាទបន្តទៀតកន្លែងនេះអាកាសតាត់ស៊ូតាសុទ្ធខ្លួនឯងអត់ទេបញ្ជូនទៅជាបន្តទៀតបញ្ជូនទៅឲ្យសុធិរតសុធិរតពាំងពាំងបញ្ជូនចូលកណ្ដាលបានទេសុធិរតនៅឡើយសុធិរតបញ្ជូនចូលកណ្ដាលហើយអត់ទេឃ្លាចោលពីខ្សែការពារបូរីរ៉ាមយូណៃធីតបាទបាល់ប្រឡែងឲ្យចេញក្រៅបាល់មិនទាន់ចេញទេប៉ុន្តែជាប់ជើងក្រុមបឹងកេតបាទហុងផេងបញ្ជូនឡើងមកខាងលើបាទតែទម្លាក់ទៅវិញបាទអត់មិនចោលបាទ Diogo Diogo កំពុងតែព្យាយាមគ្រប់គ្រងបាល់បាទពួកយកបាល់មកវិញបានល្អណាស់ពី Benga ញ៉ាកដាពីនៃ Diogo បាទម៉ោងក៏ជិតអស់ដែរហើយបាទ1នាទីកន្លះទៅហើយម៉ោងថែមបាទអញ្ចឹងរងចាំតែផ្លុំកញ្ចែ Benga គាត់មកពីក្រោមតែគាត់អត់មានកំហុសទេគាត់ចូលជ្រៀតប្រើបច្ចេកទេសតែម្ដងវិញមិញបាទ1នាទីអស់អាញាកដាក៏បានផ្លុំកញ្ចែបញ្ចប់នៅក្នុងការប្រកួតវគ្គទី1ហើយបងប្អូនបាទថែម1នាទី3មិញនេះគឺបានត្រឹមតែ0-0តែប៉ុណ្ណោះសម្រាប់ការប្រកួតនៅក្នុងវគ្គទី1បង្កេតជាមួយនឹងក្រុមបរិរាម United បាទ បាទប្រិយមិត្តទស្សនិកជនការប្រកួតបញ្ចប់នៅក្នុងវគ្គទី1ដោយគ្មានក្រុមសុទ្ធបញ្ចូលទីទេហើយកុំទាន់អាបដូរប៉ុស្តិ៍ណាគឺយើងនឹងមានកម្មវិធី highlight ការប្រកួតនៅក្នុងវគ្គទី1ដ៏ជក់ចិត្តដល់អារម្មណ៍នៅក្នុងការប្រកួតវគ្គទី1កន្លងទៅនេះហើយក៏កម្មវិធីផ្សាយផ្ទាល់ក៏សូមថ្លែងអំណរគុណទៅដល់អ្នកដែលចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធី បាទខ្ញុំសូមតែបានម្ដងទេប៉ុន្តែបរិរាមច្រើនហើយបញ្ជូនទៅខាងស្ដាំដកមួយសិនឥឡូវមានការផ្លាស់ប្ដូរមួយរូបសម្រាប់មុននេះបន្តិចបងប្អូនសម្រាប់វគ្គទី1ចុងដើមវគ្គទី2មិញនេះបាទដូរមួយរូបហើយសម្រាប់បរិរាម United បញ្ជូនឲ្យទៅស៊ូយុងគីបញ្ជូនបន្ត1 2កន្លែងនេះចូលបានអូយបានហើយក្រោះចូលកណ្ដាលស៊ូយុងគីដក1ដក2តែមកក្បាលទៀតរហកន្លែងវ៉ូឡេអត់បានមិញមិញឥឡូវកំពុងដេញតាម2ស៊ូយុងគីដដែលប៉ះជាមួយតាស៊ូតាកាស៊ូគីលេខ7ដូចគ្នាបាទក្រេប៉ះជប៉ុនបាទតាសុទីកាសុតាជប៉ុនឆាបយកបាល់បានឆាបយកបាល់បានជួយយកបាននេះបានឬមិនបានអើយចាក់កន្លែងនេះបណៃល្មមបាទលោកបណៃល្មមបាទ បាទនេះហើយបាទកន្លែងវឌ្ឍនាការចោះទៅជួយបាទនៅក្រោមដើម្បីវិបកមកវិញប៉ុន្តែពីណៃអីយ៉ាអាកាសកន្លែងនេះជួយបានពីស៊ូយ៉ាទីបាទឡើងទៅទស្សនារូបភាពយើងបាទទៅទៀតក្រុមចែកទេសនឹងបង្ហាញមកបាទកន្លែងនេះសុទ្ធបាញ់មិញមិនបាទនេះហើយបាទមកជើងពីចម្ងាយបាទស៊ូយ៉ាទីជួយបានបាទ បាទពីកាពីតែនក្រុមបាទស៊ូឆៅអូហូស៊ូឆៅសុទ្ធមិញមិញជាង30ម៉ែត្រដល់មិញមិញមិនធម្មតាទេបាទបានជ្រុងបន្តទៀតហើយកន្លែងនេះបាទរបស់ក្រុមបរិរាម United បាទម្ចាស់ផ្ទះសុទ្ធមិញមិញរងថើនៅអ្នកគាំទ្ររៀងភ្ញាក់ព្រឺបន្តិចបាទជ្រុងកន្លែងនេះមកតែមកក្បាលពាំងមួយអត់អីទេស៊ូយ៉ាទីយកបាល់បានអូបាទស៊ូយ៉ាគីមិញមិញមកគាត់ខ្ពស់ជាងតែទៅមិនរួចដូចគ្នាបាទផុតមកគ្រាទៀតហើយយើងបាទឥឡូវមកជើងស្ដាំរបស់ស៊ូយ៉ាទី បាទបញ្ជូនឡើងមកខាងលើដកដើមទ្រូងមួយបាទនៅជាប់ជើងក្រុមមួយរ៉ាមនៅឡើយទេបាទសម្រាប់ពីខាងស្ដាំវិញបាទទៅមុខរួចបញ្ជូនមកកណ្ដាលនេះឲ្យស៊ូគីស៊ូគីបញ្ជូនទៅឲ្យណារូបាឌីនណារូបាឌីនរកឱកាសបញ្ជូនអត់ទេម៉ាសេណាពងចាំបាទបញ្ជូនទៅល្អមែនទែនឱកាសវាយកាត់ចូលកណ្ដាលអត់ផុតហុងផេងទេបញ្ញរងផ្ដាច់មួយជើងចោលមិនទាន់ទៅណាឆ្ងាយបាទមិនទាន់ទៅណាឆ្ងាយបាល់ទាត់ចេញក្រៅពីទូចបញ្ញរងបាទបានបាល់ជ្រុងមួយសាទៀតបាទស្ទីអាការនេះអរគុណដល់ក្រុមហ៊ុន Toyota Cambodia លើសពីការរំពឹងទុកអរគុណដល់ឃ្លីបរោះបង្កាត់ជាពិសេសសម្រាប់បរោះចូលសម្អាតបានជ្រៅដល់សតពញើកំចាត់អង្គែគ្មានសល់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យនិងអរគុណដល់ព្រេងលំអ Top 1ផលិតនៅសហរដ្ឋអាមេរិក លើទស្សនៈបាល់ជ្រុងពីស៊ូឆៅស៊ូឆៅលើកបាល់ជ្រុងកោមកអូណាកន្លែងនេះកោអត់បានតាស៊ូតាតែចេញ ចលោមួយទៀតបញ្ជូនឲ្យបន្តបាទអីយ៉ាអត់តន់ចេញទេឆាបយកមកអត់បានអូយទាញបានហើយសូលយូគីអូយកន្លែងនេះមកជើងខស៊ូថោបាទស៊ូយ៉ាទីបាននៅតែកម្លាំងដ៏ល្អបាទអូមកសេណាមកសេណាគាត់សុទ្ធបាញ់មិញបាទកន្លែងនេះអូបាទផុតមែនទេព្រោះថានៅគៀកពេកកន្លែងដបូទូងតតខុសមិញបាទមកសេណាចុងក្រោយបាទកោងល្អប៉ុន្តែស្ទើរកម្លាំងតិចបើប្រើកម្លាំងពេញមិនដឹងចាប់ណាទេបាទមុំធំដែរមិនផុតទេព្រោះថ្នាក់យើងផុតភាសាទៀត53នាទី0-0បាទអ្នកគ្រប់គ្រងនៅទីនោះផ្ទាល់ក៏ភ័យរន្ធត់នឹងស្ទើរដែរបាទបើឱកាសមានច្រើនមិនទាន់បានសម្រេចក៏មិនមែនជារឿងល្អដែរឥឡូវផ្លាស់ប្ដូរចូលបាទលេខ7តាស៊ូតាចេញហើយលេខ10ចូលហ្សាម៉ាបាតាអូបាទកីឡាករហ្សាម៉ាបាតាបាទកីឡាករសក់ច្រើនចេញដាក់កីឡាករសក់តិចចូលមកវិញម្ដងមើលបាទបាទដូរអស់មួយរូបដូចគ្នាបាទដូចហ្សាម៉ាបាតាបាទហ្សាម៉ាបាតាចូលបាទហ្សាម៉ាបាតាដឹកកីឡាកររបស់ក្រុមស្វាយរបស់លីកកម្ពុជាកម្ពុជាផ្លាស់ប្ដូរចូលជំនួសកាស៊ូគីតាស៊ូតាមកបង្កើនការប្រយុទ្ធអីបាទហ្សាម៉ាបាតានេះគឺប្រយុទ្ធចំហើយអត់មានបំរើប្រយុទ្ធអីទេគឺថាប្រយុទ្ធចង់មុងហើយឥឡូវបោះទូពីក្រុមបឹងកេតអង្គរ FC អត់ផុតទេនៅជាប់ជើងក្រុមបូរីរ៉ាំបន្តទៀតហើយបូរីរ៉ាំវគ្គទី2នេះសម្រាប់យកតែមែនតែនបាទអ្នកចាំទីស៊ូយ៉ាទីជួយបានបាទមួយមួយបាទអត់ទេបាទគុំច្រឡំមកលួចតាមពីក្រោយស៊ូយ៉ាទីបាទមើលមុខមើលក្រោយដែរបាទអត់មានប្រហែលបានទេបាទបាទដល់អស់បាទសម្រាប់ចិត្តលាងបាល់ឡុងបាល់មួយជើងនេះតែពីខ្សែកាពីបាទបានតន់ចេញព្យាយាមលុកយកចូលបានបាទលោក Alexander ហ្គាម៉ាគាត់នឹងក្រៅហ្នឹងក៏មិនសំណុកសុកស្រួលដែរគាត់អង្គុយមិនសំណុកទេបាទឌឺហ្គោពីរអ្នកបិទជាមួយរស់សំអឿនឈុនវិរតបិទចិត្តហើយបាទរុញមកបុកបាទគាត់ថារុញឲ្យលឿនតិចមកបាទអ្នករើបាល់បបយបាទលឿនគាត់ប្រញាប់ប្រយុទ្ធមែនតើបាទពេលនេះគាត់ខ្ពស់មែនតើមកជាងគោបាទឌីអេហ្គោគឺកម្ពស់គាត់1.82ម៉ែត្របាទចាញ់សូចង្គីតែបន្តិចអូយបាទខ្សែការពារបាទផុតបន្តិចយ៉ាងរន្ធត់មែនតើប្រយុទ្ធរបស់បូរីរ៉ាំ free kick មួយកន្លែងនេះវឌ្ឍនាការកាត់លឿងកាត់លឿងវឌ្ឍនាការទៅវិញគាត់កលពីក្រោយបាញ់មិញបាទកលពីក្រោយហើយយើងមើលរូបភាពយឺតភាសាទៀតបាទកន្លែងនេះអូបាទគាត់ទៅបាទបុកបន្តិចដើម្បីយកបាល់បាទនេះហើយបាទតែភ្នែកគាត់មើលទៅលើទេបាទកង់កីឡាករកែវព្រំបាទកែវព្រំបាទវឌ្ឍនាការគាត់លឿនណាស់បាទគាត់ពាំងពិតគាត់រត់មកបានបាត់អីហ្នឹងបាទប្រយបាទកាត់លឿងបាទបរោះគេហៅថាលេចខ្លួនក្នុងការប្រកួតវឌ្ឍនាការកាត់លឿងដំបូងក្នុងការប្រកួតនេះហើយបាទច័ន្ទវឌ្ឍនាការបាទឥឡូវឱកាសគ្រប់គ្រងបាល់ពីក្រុមបូរីរ៉ាំបញ្ជូនចូលកណ្ដាលដកដើមទ្រូងមួយផ្ដាច់ចោលពីរស់សំអឿនមិនទាន់ទៅណាឆ្ងាយអត់មកយ៉ាយហុងពេអីយ៉ាមកជើងឆ្វេងពីចម្ងាយពីស៊ូគីប៉ុន្តែអត់ចំទីទេបាទ55នាទី56នាទី0-0រវាងបូរីរ៉ាំ United និងក្រុមបឹងកេតអង្គរ FC បាទកន្លែងនេះក៏វល់លេយកមកជើងឆ្វេងនេះអត់ចំទេបាទយូយ៉ាបាដាបាទជប៉ុនបិទកូរ៉េបិទអត់ជាប់ទេកូរ៉េដាក់មកជើងឆ្វេងបាទខុសគោលដៅឥឡូវគឺធ្វើការផ្លាស់ប្ដូរមួយរូបទៀតហើយបាទបាទធីរថនដូរចូលជំនួសអាននបាទធីរថននេះបាទជំនាញណាជើងឆ្វេងរបស់គេហ្នឹងបាទធីរថនបាទប្ដូរចូលជំនួសអាននបាទខ្សែការពារស្លាប់ខាងឆ្វេងបាទឥឡូវជាប់ជើងក្រុមបូរីរ៉ាំ United បាទចាក់ទៅបន្តទៀតហើយឱកាសសម្រាប់របស់ក្រុមបូរីរ៉ាំបាទដល់កន្លែងប្រយុទ្ធទៅណាអត់ផុតទេបញ្ញរងជួយបានប៉ុន្តែឱកាសនៅតែមានពវល់មកជុំសុទ្ធមកជើងស្ដាំនេះអត់ទេសុទ្ធស្ទើរបាទអ្នកចាំទីស៊ូយ៉ាទីជួយបានបាទមិនពិបាកចាប់ទេងាយងាយបាទកន្លែងនេះហើយពវល់មកជុំទៅវិញទៅមកបាទហើយក៏សុទ្ធទៅស្រាលពេកបាទបាននេះខ្លាំងក៏ស៊ូយ៉ាទីពិបាកចាប់ដែរបាទឥឡូវមកជាប់ជើងក្រុមបូរីរ៉ាំទៀតហើយម៉ាសេណាមកជូនទៅស្កាត់បានបន្តិចប៉ុន្តែជាប់ជើងក្រុមបូរីរ៉ាំជាបន្តទៀតមកជូនមកក្រោយទៅវិញបាទលេងខ្លីៗអត់បខំទេបាទចាក់មកខាងឆ្វេងនេះវិញបាទខូរ៉ាវីតបាទបញ្ជូនទៅឲ្យ Diego Diego ម៉ាសេណាម៉ាសេណាទៅណាបញ្ជូនមកខាងឆ្វេងនេះឲ្យវិញបាទធីរផនធីរថនបញ្ជូនទៅស៊ូគី សុគីបញ្ជូនទៅឆាកាផាន់ចាកផាន់បញ្ជូនទៅខាងឆ្វេងនេះទៀតបាទធីរថនបញ្ជូនទៅបំបុកឥឡូវហ្សាម៉ាបាតាចុះមកជួយយកបាល់នៅក្រោមហ្សាម៉ាបាតាបញ្ជូនទៅខាងលើនេះអត់មានគ្នាទេបាទបញ្ជូនទៅវឌ្ឍនាការប៉ុន្តែវឌ្ឍនាការនៅក្រោមនេះបាទបញ្ជូនធួនតិចមិនអ្វីបន្តការប្រយុទ្ធទៀតសម្រាប់ក្រុមបូរីរ៉ាំយូណៃធីតបាទវឌ្ឍនាការនៅខាងលើនេះអត់សូវបានលេងទេដោយសារតែការគៀបសង្កត់ខ្លាំងពេកពីបូរីរ៉ាំយូណៃធីត0-0 58នាទីចុចមួយកន្លែងនេះ Diego វាយកែងមួយល្អមែនតើអាយ៉ាប៉ះជើង Diego វិញអត់អីទេសុធារតជួយបន្តឲ្យទៅយូយ៉ាវដាបន្តទៀតអូយ៉ាប្រើបច្ចេកទេសកន្លែងនេះល្អបញ្ជូននេះហ្សាម៉ាបាតាល្អណាស់ហ្សាម៉ាបាតាប្រើបច្ចេកទេសប្រឡោះជើងរុញឲ្យកន្លែងនេះល្អដូចគ្នាប្រើបច្ចេកទេសជូនមួយទៀតអត់ទៅរួចទេ2នាក់បាទពិបាកមែនមក2នាក់មកគេគៀបជាប់ទៅហើយហើយបញ្ជូនចេញក៏មិនរួចទៀតតែបញ្ជូនវិញមកយើងស្កាត់តន់យូយ៉ាវដាបាទលេងបំរើការពារល្អមែនតើកន្លែងនេះបាទយូយ៉ាវដាគាត់រត់អតៈច្រើនណាសំអឿនបញ្ជូនទៅឆ្វេងអត់ដល់មិនអត់ដល់ទេបញ្ជូនធួបាទបញ្ជូនឲ្យទៅអេហ្សូអូមកបាទវឌ្ឍនាការកាត់លើមួយហើយរយៈប្រយែងបាទប្រយុទ្ធមកកម្ពុជារបស់យើងបាទសម្រាប់បឹងកេតបាទគឺជាកម្ពុជាប្រយុទ្ធដែររបស់កម្ពុជាយើងបាទ59នាទីភ្លេចខ្លួនបាទតលេងទៀតកន្លែងនេះបាទអាយ៉ាវល់សុយយូគីអត់មានកន្លែងសុទ្ធផ្ទះបន្តទៀតអូយបាទអត់ដឹងចង្វាក់មុនបាញ់បាញ់បាទបាញ់រងបាទតែឃ្លាចេញបាទខឹមបរិយនៅផ្ទាល់ដែរនៅកលាឋានកំពុងអទស្សនាផ្ទាល់បាទខឹមបរិយជាមួយគ្រូសាបាទគ្រូសាហើយគូឡាម៉ូណូវីបាទទៅគ្រូសាទៅដែរបាទវាច្រើនទៅច្រើនណាបាទមួយសេតទាំងអស់បាទខ្ញុំបានរត់ទៅដែរតែលោកគង់ខ្លួនកាក់ជាប់ដើម្បីឲ្យរាយការណ៍ផ្ទាល់ពីកលាឋានតែម្ដងបាទអូកន្លែងនេះឌីកូម៉ាំងមកជឿស្ដាំទៅប៉ះខ្សែការពារអូបាននេះបានជ្រុងទេបាទបាននេះបានអ្នកចាំទីក៏គោលគីទេបាទបាទឌីកូគាត់មានឱកាសច្រើនប៉ុន្តែដូចជាពិបាកនឹងហាងប្រយុទ្ធមែនតើ top scorer របស់លីកថៃបាទអត់ទាន់ធ្វើអីចេញទេតែគាត់ថាសកម្មភាពគាត់ច្រើនជាងវឌ្ឍនាការយើងតិចបាទច្រើនច្រើនណាស់បាទគាត់ព្យាយាមគណៈខិតដីផ្ទាល់ក៏អង្គុយមិនទាន់ស្ងៀមដែរពិបាកតិចថ្ងៃនេះប៉ះជាមួយបឹងកេតយើងបាទលីកអាជីពខុសគ្នាឆ្ងាយមែនតើបើយើងគិតពីចំណាត់ថ្នាក់បាទនៅក្នុងអាស៊ីគឺវាខុសឆ្ងាយពីថៃហ្នឹងបាទកម្រិតបាទគាត់គឺខុសគ្នាអញ្ចឹងហើយបានក្រុមបូរីរ៉ាមយូណៃធីតអង្គុយចាំរយៈផ្នែកប្រវត្តិមុនបាទដូចបាទបងប្អូនយើងអ្នកគ្រប់គ្រងមួយចំនួនគាត់ឆ្ងល់ដែរមិនឲ្យប្រកួតស្មើភាពគ្នាបាទមានចាំមានអីចឹងបាទនៅ FIFA Club World Cup ក៏មានចាំចឹងដែរទៅចប់ថ្មីថ្មីបាទបាសេឡូណាហើយនឹងជើងឯកលីកនៅអាមេរិកឡាទីនក៏សុទ្ធចាំសុទ្ធបាទហើយក្រៅពីហ្នឹងបាទដូចជា Guangzhou Evergrande Auckland City បាទជើងឯកអូសេអានីជើងឯកអាមេរិកកណ្ដាលបាទក្លឹបអាមេរិកកាំងគឺសុទ្ធតែប្រកួតតាំងពីជុំដំបូងមកបាទឥឡូវកន្លែងនេះឱកាសសិនបាទម៉ាសេណាប៉ុន្តែបញ្ជូនអត់បានល្អទេឈុនសុធិរតបញ្ជូនមកឲ្យវាបកភ្លាមៗហ្សាម៉ាបាតាចង់ជ្រុលជើងតិចឆាបាំវិញពីក្រុមបូរីរ៉ាំបញ្ជូនមកដល់ស៊ូគីប្រឡែងឲ្យធីរថនមកជំនាញជើងឆ្វេងណាធីរថននេះហើយជាអ្នកសុទ្ធបាល់ជ្រុងបាទទាត់បាល់ជ្រុងបញ្ចូលទៅសុទ្ធចូលតែម្ដងបាទទាត់បាល់ជ្រុងចូលបាទធីរថននេះឥឡូវវាបកវិញអេយ៉ូសអូមកបាកំពុងសម្លឹងមើលដៃគូប្រយុទ្ធបាទបេងហ្គារុញឲ្យបេងហ្គាមួយអូបេងហ្គាបាទទប់បាល់រៀងផ្លាត់បន្តិចទៅហើយមិញឱកាសវាបកបន្តរបស់ក្រុមបរិរាមសង្កត់បាទច្រើនទៅហើយបាទប្រយ័ត្នប្រយែងព្រោះថាតែគេសង្កត់ច្រើនឱកាសគេមានច្រើនរុញបន្តបាទនៅសម្បូរទុកលើនេះអត់ទេបាទក្រៅបាទពីកីឡាករបាទខ្សែប្រយុទ្ធបាទពេញតួហើយបាទចក្រផាន់បាទកន្លែងនេះបាទទស្សនាទៀតចក្រផាន់1 2ឲ្យមកវិញចក្រផាន់មកជើងស្ដាំបាទខុសគោលដៅឆ្ងាយតិចចេញទៅក្រៅបាទនៅលទ្ធផលដោយសារ0-0នាទីទី62បាទជាយាមមែនតើសម្រាប់កីឡាកររបស់ម្ចាស់ផ្ទះបាទក្លឹបបូរីរ៉ាំយូណៃធីតបាទសម្រាប់សម្រុកបាទក្រុមបឹងកេតយើងអត់បានសម្រេចនៅឡើយទេហើយក្រុមបឹងកេតយើងក៏មិនព្រមឲ្យគេសម្រុកដែរយើងត្រូវការសម្រុកដូចគ្នាតែគាត់ថាយើងឱកាសយើងតិចជាងតិចជាងមែនតើបាទឱកាសមានតិចតួចស្ដួចស្ដាងមែនតើបាទមានម្សាឥឡូវមកដល់ទៀតហើយបាទគឺហ្សាម៉ាបាតាបញ្ជូនមកយូយ៉ាបាដា ហើយមកដល់អេហ្សូមកបាបញ្ជូនទៅបេងកាអត់អីទេឥឡូវអេហ្សូមកបាស្រូទៅឲ្យកន្លែងនេះអត់ទេហ្សាម៉ាបាតា មកគ្រាប់ទៅតែចូលទៅហើយបាទហ្សាម៉ាបាតាបាទអ្នកចាំទីស៊ីវរៈបាទអូយសោកស្ដាយមែនតើកន្លែងនេះបាទ បាទបញ្ជូនល្អមែនតើអ៊ីហ្សូមកបាទហ្សាម៉ាបាតាសុទ្ធមួយនេះជួយបាទ អូយបាទ មិនគួរឲ្យជឿ ចំគល់ផ្លូវលោកម្ចាស់ថ្លើមថ្លៃហើយបាទ បាត់ជើងនេះចូលខ្ញុំបានសឹងតែបោកក្បាលណា បាទអូបាទគឺជាចូលមាញ់មាញ់នេះបែកក្បាលលោក អូបាទមិនថាលេងទេបាទអត់តែចូលមាញ់មាញ់សស្ដាយមែនតើអត់អីទេយើងនៅតែមានឱកាសចឹងបើសិនជាមានឱកាសបាទមួយសាបាញ់មិញគឺល្អមែនតើពី Asus Omoba Benga Zamabata តែគាត់ចុងក្រោយ Zamabata គាត់សុទ្ធទៅប៉ះនឹងជង្គង់នៅចាំទីបាទស៊ីវរៈបាទបញ្ជូនមកចូលកណ្ដាលវឌ្ឍនាការពេនធម្មតាតិចចប់សពគ្រប់ហើយបាញ់មិញបាទធម្មតាពេលគាត់មើលមិនឃើញខាងស្ដាំគាត់ទេតែគាត់សម្លឹងតែមើលមង្គលទីទេអូយបាទមកគាត់នេះមិនទាន់បាត់រន្ធត់ទេបងប្អូនហើយបាទ បាទមិនអុកសាយទេបាទ អូយបាទសោកស្ដាយមែនតើបន្តទៀតឥឡូវបាល់អំអិញមិនគេបោះបាល់ជ្រុងទៀតហើយថៃគាត់ជ្រុងច្រើនណាស់តែជ្រុងគាត់មិនសូវបានប្រយោជន៍ទេច្រើនជះចោលរហូត បាទនេះហើយបាទតួឯកថាអ្នកធ្លាប់សុទ្ធកោងចូលកោងចូលបាទបាល់ជ្រុងឥឡូវទៅហើយធីរថន អាយ៉ាបាទខ្សែការពារទេប៉ុន្តែជំនាញបាល់ជ្រុងមិនធម្មតាទេបាទនេះគាត់ជំនាញបាល់ជ្រុងគាត់ខ្សែការពារសោះបាទទស្សនារបស់គាត់មកជំនាញប៉ុណ្ណាអូយយប៉ះខ្សែការពារយើងបាទចេញក្រៅបាទជ្រុងបន្តបាទនេះបើសិនជាមិនមានតែប្រហែលអាចចូលចូលទីទៀតបាទគាត់ថាកោងមកមិញមិញល្មមនឹងខ្សែបន្តទីកោងគោលទីទី1ជ្រុងបន្តទៀតរបស់គាត់ដដែលបាទធីរថនដដែលកន្លែងនេះបាទលើកោងមកទៀតខ្សែការពារយើងនៅតែចេញបានសូយ៉ាទីចាស់បាទចេញកន្លែងនេះ ពីដីហើយបាទ បាទផ្លុំមួយចែកហើយដោយសារតែមានការប៉ះទង្គិចបន្តិចមកពីការពាំងសូយ៉ាទីសូយ៉ាទីប៉ះដើមទ្រូងបន្តិចហើយនេះមិនមែនទស្សនារូបភាពយឺតមកទៀតផ្ទះមួយមកដោតមកចេញម្ដងហើយតែមានការរំខានកន្លែងនេះ បាទឥឡូវសូយ៉ាទីវិញមានរបួសដៃហ្នឹងបាទមកហើយបាទគាត់ថត់សម្លាញ់នេះដល់មកចេញក្រៅហើយវាផ្លាស់ប្ដូរកីឡាករបាទប្ដូរកីឡាករមួយរូបទៀតហើយចង្កផានកៅព្រំបាទដូរចេញបាទកីឡាករលេខ10របស់ក្រុមបាទដូរចូលវិញឆៅវ៉ាត់វីរឆាត់ឆៅវ៉ាត់បាទគាត់ដូរចូលចំនួនអស់ហើយដូរមក3នាក់អស់ហើយបាទ បាទកន្លែងនេះមួយសាទៀតកន្លែងសូយ៉ាទីគាត់របួសម៉ៃមិញបុកគ្នាបន្តិចហើយអញ្ញាកដាក៏ពីនៃទៅម៉ៃមិញការសុកមួយជើងចុងក្រោយពីខូរ៉ាវីតក៏អត់ចាំទីដែរលោកប្រាក់សវណ្ណរាកំពុងតែថាមិនទាន់ញញឹមចេញទេបេនហ្គាសាម៉ាអែលអ្នកបង្កើតឲ្យមានក្លុកម៉ៃមិញជាមួយនឹងអេហ្សូសអូម៉ាបាខាងក្រុមបច្ចេកទេសនៅប្រទេសថៃនឹងព្យាយាមចាប់រូបភាពកីឡាកររបស់ក្រុមបឹងកេតអង្គរ FC ថ្ងៃនេះធ្វើការធ្ងន់ដល់នៅតំបន់ខាងក្រោមការពារខណៈដែលបូរីរ៉ាមយូណៃធីតសម្រុកខ្លាំងមែនទែនបាទវគ្គទី2នេះបាទស៊ូយ៉ាទីទាត់ឡើងមកលើវិញតែពីខ្សែការពារបូរីរ៉ាមឥឡូវទៅទៀតហើយចាក់មកខាងឆ្វេងនេះសម្លឹងឃើញ Diogo Diogo ទប់បាល់បានល្អណាស់ Diego បាទខាងឆ្វេងនេះមានធីរថន Diego ញាក់ទៅខ្លួនឯង Diego ញាក់ចូលប្រអប់ដួលហើយអញ្ញាកដាឲ្យបាល់11ម៉ែត្របាត់ទៅហើយបាទកំហុសរបស់ Zamabata កាតលឿង Zamabata មួយទៀតអូហូបាទសំស្ដាយមែនទែនបាទកំហុសកន្លែងនេះបាទ Zamabata បាទយើងចាំមើលរូបភាពយឺតមួយសាទៀតតាហេតុដូចម្ដេចបាទកន្លែងនេះ Diego ក៏ញាក់មួយផុតឈុនស្ថិរត Zamabata ទៅអូហូបាទទៅជើងឆ្វេងទៅឆ្នេន បាទកំហុសហើយគាត់ច្រានគេនៅតំបន់គ្រោះថ្នាក់តែម្ដងបាទ បាទ កន្លែងនេះ Diego ហើយដែលជាអ្នកបង្កើតឱកាសបានពីរដងហើយមុននេះគឺវិធានរដ្ឋបាលហើយបាទរុះរបៀបមួយសាបាទវគ្គទី1បាទលើកនេះអត់បានទេទៅទី2ហើយបាទ Zamabata ខុសស្ដាយ តាំងលឿនមួយទៀត បាទកន្លែងនេះទៅនឹង2ហើយបាទ មានទៅស៊ូយ៉ាទីវិញជួយបាន ពិបាកដែរឥឡូវអង្គរ៉េទូនេសបាទអង្គរ៉េទូនេសខ្សែការពារឡើងមកសុកហើយអាយ៉ាគាត់ខ្សែការពារបាទជំនាញរបស់គាត់បាទជើងឆ្វេងអង្គរ៉េទូនេសអង្គរ៉េទូនេសគាត់ធ្វើបានទេកន្លែងនេះបាទ បាទ អង់ដ្រេទូណេស៊ីស៊ូយ៉ាទីអត់ទេមិនមែនពេលនេះទេអង់ដ្រេទូណេសុទ្ធនាំមុខឲ្យក្រុម Buriram United 1-0 Alexander Gama ញឹមចេញហើយបាទបានគ្រាប់នេះបាទពី Alexander អូបាទអង់ដ្រេទូណេសបាទអង់ដ្រេទូណេសបាទសញ្ជាតិវេណេស៊ុយអេឡាបាទ28ឆ្នាំបាទឆ្នាំចូលលេងឲ្យបរិរាមឆ្នាំ2014បាទឥឡូវគឺសុទ្ធគ្រាប់បាទទី11នៅក្នុងការប្រកួតរបស់គាត់បាទឲ្យលេងបរិរាមគ្រប់ទាំងអស់បាទទស្សនាទៀតបាទស៊ុយអាទីក៏លោតមុខត្រូវទៀតណាបាទតែយឺតជាបាល់បាទយឺតជាបាទអងសើខ្លួនឯងតិចត្រូវលោតទៅឆ្វេងបន្តិចបាទបាទល្អមែនតើបាទឥឡូវគឺខាងបរិរាមយ៉ាងទីគាត់នាំមុខ1-0ទៅហើយបាទអ្នកគ្រប់គ្រងនៅកលាបថាផ្ទាល់គឺសប្បាយចិត្តមែនតើបាទនេះហើយគឺជាប្រធានក្លឹបបរិរាមយូណៃទិតបាទគឺលោកណាវិនឈិតឆប់បាទ1-0បាទកំហុសដោយសាម៉ាបាតាហើយសាម៉ាបាតាខ្លួនឯងនឹងគឺជាអ្នកបង្កើតឱកាសមុននេះបន្តិចទៅហើយបាទបាទមិនថ្មីទេ1-0យើងនៅមានឱកាសសង្ឃឹមនឹងអាចវាបកបានស្មើមកវិញបាទសល់នាទីច្រើនទៀតបាទសម្រាប់ការប្រកួតបាទបន្តលេងបាទយើងអស់បាទសល់កីឡាករមួយរូបចូលហើយខាងថៃអស់ហើយ3រូបដូរអស់ទាំង3រូបហើយបាទសូមអរគុណដល់ក្រុមហ៊ុន Toyota Cambodia លើកពីការរំពឹងទុកលីបរោះបង្កើតជាពិសេសសម្រាប់បរោះចូលសម្អាតបានជ្រៅដល់ស្រទាប់រុនញើសកម្ចាត់អង្គើគ្មានសល់ការបាវអ្នកតស៊ូដ៏អស្ចារ្យរេតបល Top 1ផលិតនៅសហរដ្ឋអាមេរិកបាទទស្សនាការប្រកួតជាបន្តទៀត69នាទីបូរីរ៉ាមយូណៃទិតនាំមុខបឹងកេតអង្គរបានសម្រាប់លោកប្រាក់ស្វណ្ណរាក៏ដូចជាថ្នាក់ដឹកនាំស្លាប់គឺថាមុខគូអត់សប្បាយចិត្តទេបាទមិនគួរទេមិនគួរទេហើយពេលនឹងទីនៅក្នុងប្រអប់កំហុសពីហ្សាម៉ាបាតាបាទកន្លែងនេះគឺប៉ះទង្គិចគ្នាមួយទៀតពីយូយ៉ាបាដាបាទបន្តគ្រប់គ្រងបាល់ដោយក្រុម Buriram United ជួយមកខ្លីៗជាបន្តទៀតប៉ុន្តែគឺ Buriram ចាប់ផ្ដើមបន្ថយល្បឿនប្រយុទ្ធបាទឥឡូវថយបាទទម្លាក់មកក្រោមច្រើនវិញហើយបាទតម្លើងសាងការពារ4រូបហើយ2រូបចល័តបម្រើការពារទៅហើយបាទឱកាសបាទសល់យើង20នាទីទៀតអូច្រើនណាស់20នាទីទៀតបាទបាទច្រើនឥឡូវយើងបន្តទៀតមើលបាទអាចមានសង្ឃឹមទេបាទហ្សាម៉ាបាតាបាទឥឡូវក៏អាចស្រោចស្រង់ឱកាសរបស់គាត់បាទកំហុសកាយមកពីកំហុសមកវិញបានទេបាទមកវាយកាយមួយសិនប៉ះនឹងខ្សែការពារឥឡូវបាល់ចេញទៅក្រៅបាទបានបាល់បោះទូបន្តហើយគិតមកទៅដល់ពេលនេះគឺសល់20នាទីគត់តែម្ដងរស់សំឿនរស់សំឿនគប់បាល់ឲ្យទៅហ្សាម៉ាបាតាទៀតតែទៅក្រោយបាទឲ្យខ្សែការពារបាទកីឡាករកូរ៉ាវីតបាទចេញក្រៅបាល់លើនេះឲ្យទៅខាងក្រុមបូរីរ៉ាមបាទលេងបន្តបាទទៅថនគប់ឲ្យមិញបាទផ្លាស់ប្ដូរសមាជិកភាពចូលភ្លាមកីឡាករថៃគឺគាត់មានបាល់20នាទីតែម្ដងបាទកើតដោយឌីគូអមែនតើកីឡាករនេះគឺគួរគ្រោះថ្នាក់មែនតើបាទគាត់រត់លឿនណាស់បាទកន្លែងនេះបាល់លើកក្រោះទៅខាងស្ដាំបាទតែទម្លាក់ឲ្យដៃគូសូយ៉ាងគីយកបាល់បានទៀតសូយ៉ាងគីទៅបានទៀតស្លាយមួយកន្លែងនេះបាល់បានជ្រុងបាទសម្រាប់ក្រុមបរិរាមអូល្អមែនតើបាទស៊ូយ៉ាងគីជាមួយនឹងម៉ាសេណាបាទមិញដៃគូគាត់ប៉ះទៅប៉ះមកល្អមែនតើបាល់ជ្រុងច្រើនមែនតើមករាប់មិនសិនអស់កន្លែងនេះបាល់ជ្រុង1-0មិនជាបញ្ហាទេបាទ1-0បាទយើងតាមឲ្យមួយវិញគឺស្មើហើយបាទធីតាថនបាទខាងក្រុមបច្ចេកទេសថៃក៏ទិញឡើងបាល់ជ្រុងប្រហែលគ្រាប់ទៅបាទឥឡូវគឺធីតាថនបាទបញ្ជូនបាល់ជ្រុងទៅកន្លែងនេះតែដោយខ្សែការពារចេញមកវិញមកជើងឆ្វេងវ៉ូឡេប៉ុន្តែអត់ចំទីទេខុសឆ្ងាយមហាឆ្ងាយបាទម៉ាសេណាបាទម៉ាសេណាគាត់អត់ឡើងតែទេគាត់ចាំមកខាងបាទដំបូលទុកទៅចាំវ៉ូឡេឥឡូវបានបាល់ទុកទៅក្រុមបឹងកេតអង្គររស់សំឿនបាទទៅកន្លោះលេងកន្លោះហ្នឹងបោះមកឲ្យមេងយ៉ាតែមួយទៀតយូយ៉ាបាដាឥឡូវមកដល់ Diogo ហុងផេងអូសទៅហើយពុំរកកន្លែងចែកទេចេញលើបាទបញ្ជូនទៅកន្លែងនេះកដាលតិចវឌ្ឍនាការញ៉ៃៗទៅដើមបានណាបាទអត់អីរួចខ្លួនបញ្ជូនមកជាបន្តទៀតបាទកាសវាបកមកវិញពីក្រុមបូរីរ៉ាមបញ្ជូនមកឲ្យ Diogo ដកដើមទ្រូងឲ្យម៉ាសេណាប៉ុន្តែអត់ចំគ្នាសុកសវណ្ណសុកសវណ្ណបញ្ជូនជាបន្តអាយ៉ាគ្រោះថ្នាក់ហើយនៅពេលនេះបាទអូសទៅហើយស្កាត់ចូលកណ្ដាលបានទេ បាទកន្លែងនេះឱកាសឲ្យធីរថនធីរថនសុំមកជើងឆ្វេងប្លុកជាប់ពីបាទដេញកាចុះទៅជួយបាទរួចខ្លួនបានបាល់ជ្រុងមួយទៀតអីបាទហ្សាម៉ាបាតាបាទចុះជួយមិញនេះបាទគាត់កម្លាំងថ្មីគាត់គោរត់ចុះមកជួយមិញជួយប្លុកជាប់បានមកគ្រាប់គាត់វិញដែរបាទហ្សាម៉ាបាតានេះដូរចូលមកដូចមិនតំណែងបញ្ចុះកប់ទេបាទគាត់ចុះជួយដល់ក្រោមបាទឥឡូវគឺបាល់ជ្រុងបន្តទេបាទធីរថនគាត់បានចូលមកគឺបាល់ជ្រុងរ៉ាប់រងដល់គាត់តែម្ដងបាទមុនគឺ Diego បាទឬក៏ស៊ុនគីបាទនេះទៅហើយបាទក្បាលនេះផុតអូយបាទចំហតែកបាទកំពុងគ្រប់គ្រងដោយអង់ក្រេតូណេសជួនក្រោយលើកទៅល្អណាស់កន្លែងនេះបាទតែគប់ជាប់ដោយខ្សែការពាររបស់យើងបាទអេស៊ុសអមកបាទឥឡូវបេញកាចុះមកយកបេញកាកំពុងតែឡើងមើលបេញកាល្អមែនតើគ្រប់គ្រងបាទគាត់មានទំនុកចិត្តមែនតើមិនកាអមម្ដងតិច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 មកក្រោយតិចមួយបាល់បាត់បាទវល់វិញសូយង្គីប៉ះជើងបាទចេញក្រៅឥឡូវផ្លាស់ដូរកីឡាករចុងក្រោយបាទគុណឡាវរវីផ្លាស់ដូរគុណឡាវរវីចូលបាទហើយវារត់ចេញទៅហើយបាទនេះដូចការគិតមែនបាទមុនហ្នឹងគិតថាអញ្ចឹងមែនឥឡូវដូរតាមខ្ញុំបាទមានកម្រិតអញ្ចឹងមែនឥឡូវតែប្រយុទ្ធរបស់យើងមករត់ទៀតដូរចូលហើយបាទគុណឡាវរវីឱកាសកន្លែងនេះមួយសិនស៊ូឆៅបញ្ជូនចូលកណ្ដាលអូយបាទឌីគូគាត់មានកន្លែងទេបាទមិនខ្សែកាពីគាត់យើងដួលស្លាយបាល់ចេញបាទសុកសវណ្ណមិនមិញបាទហើយរួចខ្លួនភាសាទៀតអេហ្សូមកបាបបលខ្លួនមកជុំមកចង្វាក់ចុងក្រោយប៉ះតិចតិចបាទប៉ះស្មងជើងខ្លួនឯងបានបាល់ទុំទៅក្រុមមួយដែល United បាទធីរថនបាទបោះមកចូលកណ្ដាលនេះទលីមែនតើតិចសុទ្ធទៅអត់ទេកាប់មួយសិនបាទបញ្ជូនជាបន្តទៀតបាទលេងខ្លីៗនៅលើដំបូលទូកសូគីខូរ៉ាវីតមកសូគីវិញសូគីអត់មានគ្នាទេអស់ហើយបាក់បញ្ជូនមកកន្លែងនេះគ្រោះថ្នាក់ប៊ីម៉ៃមិញមិនតាន់ទៅនៅឆ្ងាយទេឥឡូវជាប់ជើងបាទក្រុម Buriram United ខូរ៉ាវីតណាំវិសេតបាទធីរថនបាទចាក់ចូលកដាលបាទកីឡាករស៊ូឆៅបាទចាក់ទៅខាងស្ដាំវិញម្ដងបាទបញ្ជូនមកសូគីសូគី Diogo 1-2 1-2ទៅមុខអត់រួចហើយម៉ាសេណា Diogo សុទ្ធមួយប្លុកជាប់តាមតាន់ទេធីរថនមិនឲ្យបាល់ចេញក្រៅទេធីរថនជំនាញជើងឆ្វេងស្រាប់បញ្ជូនចូលកដាលបាទជ្រុលដល់គៀនហើយតែទម្លាក់ពីបញ្ញរងបាទខុនឡាបូរវីកម្លាំងថ្មីបាទបដាបាល់ទៅជ្រុលបាទម៉ាសេណាឆាបបាល់បានហើយកន្លែងនេះម៉ាសេណាកັບស្ដាំអត់ទេបញ្ជូនមកឲ្យក្រោយនេះស៊ូគីស៊ូគីចុចមកខាងឆ្វេងធីរថនធីរថន1-1ជាមួយរស់សំអឿនបញ្ជូនមកជាបន្តទៀត1-2ខ្លីៗកន្លែងនេះអាយ៉ាឆាបបានមកវិញបាទហុងភេងអាយ៉ាដួលទៅហើយបាទយូយ៉ាបាដា free kick ពីនេះ15នាទីចុងក្រោយសម្រាប់ការប្រកួតនេះបាទសូមអរគុណដល់ក្រុមហ៊ុន Toyota Cambodia លើសពីការរំពឹងទុកអរគុណដល់ឃ្លាបរោះបង្កើតជាពិសេសសម្រាប់បរោះចូលសម្អាតជ្រៅដល់ប្រព័ន្ធរុញកំចាត់អន្តរជាតិសល់ខារ៉ាបាវនៅតស៊ូដ៏អស្ចារ្យរាជរបស់ Top 1លើនៅសហរដ្ឋអាមេរិកបន្តនៃការប្រកួតទៀតបាទ76នាទីបាទ0-1បាទ1សម្រាប់ម្ចាស់ផ្ទះ0សម្រាប់ក្រុមហ៊ុនបងគេយកបាល់អត់បានទេឃ្លាបាល់ចេញដោយបញ្ញរងកលពីក្រោយបាទគុណឡាបូរវីហៅថាកីឡាករទី3សម្រាប់ការផ្លាស់ប្ដូរចូលអង់ក្រេតូណេសបញ្ជូនបន្តខ្សែការពារ3នាក់ក្រោមគាត់រឹងមាំមែនតើការវិបបន្តកន្លែងវ៉ាន់ធូដាច់ទៅហើយអត់ទេសោះវិញពាំងមួយទៀតលើកចុះមកអូយឌីឡេហ្គោមកទាញរត់ជើងកាប់វ៉ាឡេទៅហើយមិនតែអត់បានទេខ្សែការពារស្កាត់តាន់ឱកាសវិបងវិញប្រើចង្កេះតិចអីយយល្អម្ល៉េះបាទបាទបាទល្អល្អយ៉ាងនេះបាទបន្តទៀតបាទបញ្ជូនមកស្ដាំឲ្យទៅអេស៊ុសអូមកបាអូមកបាជាប់មួយសិនរុញមកក្រោយឲ្យវឌ្ឍនាការវឌ្ឍនាការរុញក្រោមបន្តទៀតបើវឌ្ឍនាការលេងលើមានបានលេងទេបាទអញ្ចឹងគាត់ចុះមកក្រោមលេងម្ដងអេស៊ុសអូមកបាបញ្ជូនវ៉ាន់ទូជាមួយនឹងហ្សាម៉ាបាតារុញឲ្យអត់តាន់ទេបាញ់មិញបាទឃ្លៀបាល់ចេញមួយសិនមិនចេញធម្មតាបញ្ជូនឲ្យឌីហ្គោ1-1ជួយហុងភេងហុងភេងរុញបានសល់ជើងបន្តិចអីយ៉ាសុកសវណ្ណកែងចុះកែងឡើងមិញតាមជើងមិញបាទចង់មើលបានមិនតន់ខ្លួនឯងប្រាំងមួយពិតអញ្ញាកដាលអត់ពីនៃទេបាញ់កណ្ដាលនេះល្អមែនតើ បណ្ដោយការប្រកួតបន្តទៀតកំពុងបានចំណេញអេសូសអូបាបញ្ជូនបន្តបាទប្រឡែងឲ្យទៅបេងការុញឲ្យបន្តអេសូសអូមកបាទអូបាទរុញឲ្យកន្លែងនេះពាំងពិតមួយរុញបន្តសាំមកបាតាបាទដួលទាំងពីរឥឡូវមិនទាន់ទៅណាឆ្ងាយកំពុងនឹងជាប់បាល់មិនសិនបាទអេសូសអូមកបាទរុញបន្តឲ្យបេងកាទៀតបាទបេងកាកំពុងសម្លឹងមើលកណ្ដាលដែរមានអ្នកណាក្រោះចូលឲ្យចុចមួយកន្លែងនេះអីយ៉ាខ្ញុំអត់ប៉ះដៃស្មានតែប៉ះដៃចុចមួយមកវិញត្រឡប់ការវិបករបស់ក្រុមបាទមកផ្លើតដើម្បីមិញ3 4សាដែរឥឡូវនេះគឺសល់តែ Diego មួយទៀតនៅខាងលើនេះពីមុននេះគឺសង្កត់ខ្លាំងពេកអូត្រេះបាល់ត្រេះអូកម្លាំងសិនព្រោះថាអត់មានអ្នកចុះមកជួយបាទចង្វាក់នេះបាទបាញ់មិញសឹងតែអាចរកគ្រាប់ទៅហើយបាទខ្វះតែបញ្ជុតបន្តិចទៀតទេបាទបំរើយើងច្រើនបាទឥឡូវគ្រប់គ្រងបាល់ដោយក្រុម Buriram United បាទកាសកន្លែងនេះម៉ាសេណាចាក់ទៅកន្លែងនេះអត់ផុតទេបាទជាប់ជើង Tunes Andre Tunes បញ្ជូនមកឲ្យ Diogo អូសទៅឲ្យអូសទៅបាទអូសទៅឲ្យកន្លែងនេះ Diogo ញាក់រកកន្លែងសុទ្ធឬអត់បាទបញ្ជូនអេបាទសុទ្ធត្រឡប់បញ្ជូនមកថាអត់កោងទេប៉ុន្តែអត់ចំទីបាទ Diogo នៅតែធ្វើអត់បានបាទនៅក្នុងថ្ងៃនេះអត់មានសំណាងទេ78 79នាទីឡើយហើយបាទគាត់ព្យាយាមមែនតើមើលទៅគាត់នេះបាទកន្លែងនេះបាទពីសម្បូរគាត់ប្រយ័ត្នតែហ៊ានលុបជើងប្រេតាំងទៅថា Diogo នឹងហើយតែបកឲ្យមានបាល់ពេលនឹងទីបាញ់មិនតាមរយៈការធ្វើឲ្យមានកំហុសពី Zama Bata ប៉ុន្តែកីឡាករ Diogo ក៏អត់ពេលនឹងទីទេបាទទៅបញ្ជូនឱកាសឲ្យទៅ Andre Tunes គាត់សុទ្ធពេលនឹងទីវិញជំនាញខ្សែកាពីវិញអូបាទការបច្ចេកទេសគ្រូគាត់ Alexander Gama ហ្នឹងគាត់ច្បាស់មកគាត់មែនអត់ធម្មតាពេលនឹងទីគឺតំណែងបម្រើឲ្យបញ្ជូនហើយបាទមិនដល់ធ្លាក់ដល់ឯការពារបាទអ្នកការពារអើបាទមិនໄວទេមួយទល់នឹង0យើងមិនទាន់ថាសន្មតនៃការប្រកួតយើងចាញ់នៅសល់11នាទីទៀតបាទអត់បានបាល់ជ្រុងទេបាទបានគោលគិកទៅអ្នកចាំទីតែប៉ុណ្ណោះបាទបញ្ញរងថ្ងៃនេះគាត់មានភារកិច្ចខ្លាំងមែនតើបាទទោះបីយ៉ាងណាក្តីបាទការប្រកួតនេះក៏កីឡាកររបស់កម្ពុជាក៏គាត់មានបទពិសោធន៍សម្រាប់ការប្រកួតលក្ខណៈអន្តរអន្តរជាតិហើយបាទការប្រកួតនេះគឺវគ្គដាច់គ្រាប់គឺមិនធម្មតាទេបាទបទពិសោធន៍ច្រើន យើងមកដល់វគ្គនេះគឺទម្លាក់ជើងឯកលីកកម្ពុជា3ប្រទេសបាទតម្រមកដល់ជើងឯកលីកកម្ពុជាថៃនៅពេលនេះភូមិឡាវនិងវៀតណាមសំខាន់គឺវៀតណាមចុងក្រោយនេះបាទមកបានឡាវដល់តែក្រោយនេះដូចតែមិនប៊ីងយងគេលេង Champions League បាទឡើយឱកាសកន្លែងនេះ Diogo ប៉ុន្តែអត់ចំទេបាទមកដល់ជើងរួសំអឿនផ្ដាច់មកជើងចោលឡើងមកខាងលើភ្លាមភ្លាមបាទខាងលើនេះអត់មានទេមានតែច័ន្ទវឌ្ឍនាការម្នាក់ឯងបាទខ្សែការពារបាទ4នាក់5នាក់បាទរបស់ក្រុម Buriram United បាទអត់បខំទេអត់សម្រាប់ខ្លាំងដូចមុននេះទេបាទធីរថនឆាវ៉ាតមកជួយមកម៉ាសេណាបាទធីរថនវិញបាទធីរថនអត់ទេបញ្ជូនខ្លីៗប៉ុន្តែសុកសវណ្ណផ្ដាច់មកជើងចោលបាទហុងផេងមិនបាទអេហ្សូសអូមកបាបាទបាតាហ្សាម៉ាបាតាបញ្ជូនមកឲ្យអូមកបាបាទហើយស្កាត់ល្អមែនតើបាញ់មិញនេះទលាយមែនតើខាងក្រោមប៉ុន្តែពវល់ខ្លួនអត់ទាន់ហើយជាប់ជើងក្រុមបូរីរ៉ាមបន្តទៀតម៉ាសេណាបញ្ជូនអត់បានល្អបញ្ជូនឲ្យសុកសវណ្ណហើយសុកសវណ្ណបញ្ជូនជាបន្តទៀតទៅឲ្យឱកាសវាបកវិញពីក្រុមបឹងកេតអង្គរ FC ខុនឡាបូរវីបញ្ជូនទៅបេងហ្គាសាមូអែលបេងហ្គាអូទៅហើយកន្លែងនេះបញ្ជូនចូលកណ្ដាលបានទេអត់មានគ្នាបាទធ្លាមកដល់ខាងស្ដាំនេះបាទអត់ផ្ដាច់ទេគឺលេងខ្លីៗស្ដាយបាល់ក្រុមបូរីរ៉ាម United បាទធីរថនចុចឲ្យ Diego ទុកបាល់បានល្អណាស់បញ្ជូនមកខាងក្រោយនេះវិញមកស្លាស់មែនតើសូលគីសុទ្ធទេដឹងសុទ្ធទេអត់ទេបញ្ជូនកន្លែងនេះស្កាត់ចូលទេបតក់មកតែត្រឡប់ថយក្រោយវិញមកជាប់ជើង Diego ពាំងក្រោយជាមួយយូយ៉ាបាដាឱកាសសុទ្ធឆាវ៉ាត់មកជើងឆ្វេងជួយបានពីស៊ូយ៉ាទីបាទល្អមែនតើបាទឆាវ៉ាត់នេះគាត់មើលឡងគាត់ល្អមែនតើជើងឆ្វេងទាញមកប៉ុន្តែស៊ូយ៉ាទីគាត់នៅតែស្មារតីរឹងមាំបាទកន្លែងនេះបាទទស្សនាមកទៀតបាទឡុកជាប់ធម្មតាទេបាទវាតែផ្លានមិនដឹងតែមួយទៀតបាត់ហើយតែមិនអ្វីនេះបាទនៅតែរក្សាលទ្ធផល1-0ដដែលបាទពីក្រុមបឹងកេតអង្គរបាទមិនគាត់អត់ខ្លាចអត់គ្រាប់ឡើយទេកំពុងតែព្យាយាមរកគ្រាប់ឡងមកវិញបាទ ខ្សែការពារយើងក៏មិនប្រហែលប្រហែលដែរអត់ថាមិនថត់ដាច់ចិត្តប្រយុទ្ធខ្លាំងទេបាទតាមដំណើរសិនដល់គេពងតែខ្លាំងកំពុងតែប្រយុទ្ធយើងតែហ៊ានប្រហែលខ្លាចប្រហោងទៀតបាទអញ្ចឹងតាមដំណើរមួយមួយសិនអាយ៉ាបញ្ជូនប៉ះជើងបន្តិចចូលយកបាល់មួយជាន់អស់ណាហ្សាម៉ាបាតាឱកាសសម្រុកហើយកន្លែងនេះ5ទល់នឹង4 4ទល់នឹង6 7ទល់នឹង3អាយ៉ាទៅកន្លែងស្ដាំនេះវឌ្ឍនាការចតបាល់អីយ៉ាបាល់នេះ free kick មួយហើយយ៉ាងណាបាទបាល់ free kick អត់បាទអញ្ញាកណ្ដាលយ៉ាងម៉េចហើយទេអាសនាម្ដងទៀតរូបភាពយឺតយឺតអូយមើលមិនដឹងទេបងប្អូនណាមួយទំហឹងតែម្ដងបាញ់វិញបាទតែគ្រាន់តែមើលដូចគេប៉ះបាល់មុនបន្តិចតែដូចជាគ្រោះថ្នាក់ណាមកលុកជើងកន្លែងនេះបាទធ្ងន់មែនតើបាទវឌ្ឍនាការជាមិនមិញបាទលោក Alexander Gama ទៅ3-1-0នៅពិតមែនក៏គាត់នៅតែមិនទាន់ញញឹមចាញ់នៅឡើយទេតែតាមទៀតពីការបញ្ជូនដើម្បីមិញពីបាទបញ្ជូនប្រើបច្ចេកទេសបាទលេងភ្នែកចឹងបាទបញ្ជូនគេហៅថាក្បាច់ក្បាច់លេងបាល់បោះនៅ NBA សហរដ្ឋអាមេរិកបាទបាទបាល់បោះគេលេងចឹងហើយការលុកជើងឲ្យធ្វើឲ្យ3នាទីស្តោកស្ដាយមែនតើបាទនៅក្នុងវគ្គទី2ដោយសមត្ថភាព3នាទីដោយ Andre Tunes បាទសុទ្ធប្រើបច្ចេកទេសរបស់គាត់មែនកន្លែងបាទ1ទល់នឹង0មកកន្លែងហ្នឹងបាទធ្វើឲ្យយើងចិត្តណាម្ដងហើយម្ដងទៀតខ្លះណាសកម្មភាពសំខាន់ៗនៅក្នុងការប្រកួតនេះបាទបច្ចេកទេសរបស់កីឡាករបាទមិនថាបឹងកេតអង្គរនិងបូរីរ៉ាមទេបាទសុទ្ធតែបង្ហាញបច្ចេកទេសបាទកន្លែងនេះគឺយើងចូលគាត់ត្រេះបាល់ធ្វើមិនដឹងម្នាក់ឯងបាទគាត់ឡើងមកផុតម្នាក់ឯងហើយកន្លែងក៏គាត់នៅម្នាក់ឯងមានគ្នាក៏ត្រេះបានស្រួលស្រួលហ្នឹងដែរធីរថនបញ្ជូនមកឲ្យ Diego Diego ទៅណាមរួចបាទបញ្ជូនថយក្រោយវិញឲ្យធីរថនធីរថនខ្សែការពារស្លាប់ខាងឆ្វេងបាទសម្លឹងឆ្ងាយអត់ទេបញ្ជូនមកឲ្យ Diego Diego ឥឡូវលែងចាំសុទ្ធហើយមកចោះមកជួយយកបាល់នៅក្រោមបាទចឹងមកមានបាល់លេងបាទធីរថនបញ្ជូនមក Diego វិញ Diego ធីរថន1 2កន្លែងនេះពាំងជាប់ទេ Diego បញ្ជូនចូលអត់ទេណាសល់ហុងភេងនេះទៀតបាទជួយមកប្រឡែងបាល់អត់ឲ្យចេញទេបាទយកបាល់ហើយបាទកីឡាករលេខ8ស៊ូឆៅនុតណាត់បញ្ជូនមកខ្លីៗឆៅវ៉ាត់បាទធីរថនបាទស៊ូគីបាទស៊ូគីបញ្ជូនមកឆៅវ៉ាត់ឆៅវ៉ាត់ថយក្រោយវិញមកដល់ Andre Tunes បញ្ជូនមកឆៅវ៉ាត់វិញបាទស៊ូគីបញ្ជូនថយក្រោយទៀតបាទលេងកំពុងតែព្យាយាមពលាពេលបាទលេងអូសបន្លាយពេលវេលាហើយបាទក្បាច់បញ្ជូនមកបាល់នេះពេនមកក្រោយមួយសិនស៊ូឆៅបញ្ជូនឲ្យអត់ដល់ទេបាទត្រឡប់មកក្រោយបាទរុសឿនបញ្ជូនឲ្យដល់អេសូអូយបញ្ជូនខ្លាំងពេកបាទអេសូស្អូមកបាទយកអត់បានបាទសោកស្ដាយមិញបាទអសោកស្ដាយមែនតើលេងបន្តទៀតបាទសល់5នាទីចុងក្រោយគ្រប់គ្រងដោយបរិរាមយូណាយធីតដដែលបាទអង់រេតូណេសបាទសូមអរគុណដល់ក្រុមហ៊ុន Toyota Cambodia បាទលើសការរំពឹងទុកឃ្លាបរោះបង្កើតជាពិសេសសម្រាប់បរោះចូលសម្អាតបានជ្រៅដល់ស្រទាប់រុនយើកំចាត់អង្កេតគ្មានសមខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យលេខដំណ Top 1ផលិតនៅសហរដ្ឋអាមេរិកបាទធីរថនបាល់ជ្រុងមួយសាទៀតហើយបាទបាល់ជ្រុងកាន់តែច្រើន Diego កំពុងតែចាំបាទសុកសវណ្ណកំពុងតែត្រៀមចាប់ដែរស៊ូយងគីនៅកណ្ដាលមានហុងភេបាទតារាហៅថាជំនាញបាល់ជ្រុងបាទធីរថនកោងទៅល្អមកគាត់មែនខ្សែការពារយើងតែបាទតែអត់ឆ្ងាយអត់ចាញ់ទេលើកទៅមួយសាទៀតសូយងគីអូយមែនទេបាទ Diego មាញ់មាញ់បាទអីយយបាទផុតបន្តិចបាទប៊ីដល់ហើយសាម៉ាបាតាសាម៉ាបាតាបាទអត់បានល្អទេបាទចូលមកថ្ងៃនេះធ្វើឲ្យខូចបានមកគ្រាប់ដោយសារតែពេលនាទីផងអាធីរថនវិញដដែលបាទបន្តទៀតអង់ដ្រេតូណេសកាត់ចូលមកខាងឆ្វេងណាមាន2នាក់តែកមួយសិនអេស៊ូសអូមកបារស់សំអឿនរុញឲ្យល្អណាស់វឌ្ឍនាការវ៉ាន់ធូជាមួយនឹងល្អណាស់កន្លែងនេះដាច់មកវិញហើយវឌ្ឍនាការវឌ្ឍនាការកន្លែងនេះពាំងមួយអត់ពេលនាទីទេបាទ អូយបាទល្អមែនតើបាទវឌ្ឍនាការទៅប៉ុន្តែខ្សែការពារថៃក៏បដូរដែរបាទបើតតដល់មិញតតត្រូវតែមនុស្សហ្នឹងចប់ហើយអូយបាទចំពោះអាបាញ់មិញវឌ្ឍនាការជាមួយអេសូសអូមកបាទចូលចិត្តគ្នាដល់មែនតើទស្សនាម្ដងទៀតបាទចេញពីរស់សំអឿនទៅកន្លែងនេះដាច់ទៅកន្លែងនេះវឌ្ឍនាការមួយហើយគាត់ជាប់មកហើយអូក៏ពាំងដែរតែពាំងឈ្នះគេបាទសួរគីមកចុះទៅជួយការពារដល់ក្រោមបាទខ្សែការពារបាទកីឡាករខ្សែបម្រើប្រយុទ្ធកូរ៉េបាទម៉ាសេណាបញ្ជូនថយក្រោយឌីហ្គោបាទធីរ៉ាថនបាទឆាវ៉ាត់បាទនេះហេឆាវ៉ាត់នៅខាងនេះទេបាទរស់សំអឿនតលែងឲ្យបាតាបាតាបញ្ជូនមកឲ្យកដាវឌ្ឍនាការតម្លាក់បន្តិចឲ្យយូយ៉ាវ៉ាដាយ៉ាវ៉ាដាបញ្ចាក់ទៅខាងឆ្វេងនោះល្អមែនទែនខួនឡាបូរវីរត់ទាន់ទេទាន់ប៉ុន្តែខ្សែការពារស្លាយស្កាត់តបាល់ចេញក្រៅបានបាល់ទុះទៅក្រុមបឹងកេតអង្គរខួនឡាបូរវីបាទ2នាទីចុងក្រោយបាទសម្រាប់ការប្រកួតបាទបដូរកីឡាករចុងក្រោយដែរបាទសម្រាប់ការប្រកួតបាទយូយ៉ាវ៉ាដាបដូរចេញហើយបាទដូរចូលវិញគឺកីឡាករសុកផេងបាទសុកផេងបាទកីឡាករកម្លាំងជើងខ្លាំងបាទហើយបន្តទៀតមកជាប់ជើងក្រុមបឹងកេតបញ្ជូនទៅកន្លែងនេះខួនឡាបូរវីស្លាយយកបាល់ប៉ុន្តែបាល់ចេញក្រៅទៅហើយបាទ1 2ជាមួយគ្នាមិញមិញនេះជ្រុលជើងបន្តិចបាទនេះហើយគឺជាបរោះមួយជើងបាល់ពេលនឹងទីបាទនាំទៅផល1-0នេះបាទពិតជាស្វិតស្វាញមែនតើបាទមិនងាយស្រួលទេបាទមិនងាយស្រួលទេមិនដូចការរំពឹងទុករបស់គ្រូវត្តថាបាទមិនពិបាកប៉ុន្តែមិនទៅប្រហែលថាគាត់និយាយមិនថាដូចជាយកពៀនបានប៉ុន្តែមិនដឹងថាបានស្រួលអត់បាទឥឡូវ89នាទីហើយបាទអផ្លាស់ប្ដូរកីឡាករមួយរូបទៀតសម្រាប់បរិរាមយូណៃធីតបាទបាទដូរកាពីតានក្រុមចេញបាទស៊ូឆៅទម្លាក់ឲ្យអង់ដ្រេទូនេសគាត់ទទួលរ៉ាប់រងតំណែងនេះវិញបាទស៊ីទីឆុកបាទស៊ីទីឆុកគាត់មកដូរចូលបាទសល់ប្រហែល1នាទីចុងក្រោយតែសល់តែម៉ោងថែមទេពាំងមួយដោយសុកផេងបាទចូលមកដល់បានបាល់លេងតែម្ដងសុកផេងជះទៅឲ្យខួនឡាបូរវីដកទ្រូងមួយខួនឡាបូរវីរុញមកក្រោយឲ្យបាញ់រងបាញ់រងទម្លាក់ឲ្យវិញឲ្យទៅខួនឡាបូរវីតែចង់ស្ទើរលុកជើងអំបញ្ញមិញអញ្ញាកដាឲ្យបានទៅក្រុមបឹងកេតបាទពេលវេលាមកក្រុមនៅក្នុងវគ្គទី2 3នាទីពាំងមួយចេញអត់ពីនៃទេបាទបន្តការលេងទៀត3នាទីចុងក្រោយបាទសម្រាប់ក្រុមបឹងកេតអង្គរនៅក្នុងការព្យាយាមរកគ្រាប់តាមស្មារតីបាទសុកសវណ្ណពាំងពីមុខម៉ាសេណាឆាបយកបាល់អត់បានទេបាល់ទាត់ចេញក្រៅបោះទូពីក្រុមបូរ៉េយូណៃធីតបោះបាល់ទូទៅហើយម៉ាសេណាបញ្ជូនថយក្រោយវិញបាទលេងមិនបដាយឺតយឺតពជាពេលតែអត់ចូលគៀកហ្នឹងគេពជាពេលស្រេចចិត្តបាទឥឡូវឱកាសមកហើយអាយ៉ាទាញពីក្រោយទាញមកទំហឹងអញ្ញាកដាបាទអត់អីទេមិនតាន់ពីនៃទេពីនៃហើយពីនៃដាច់ចិត្តពីនៃមែនតើកាប់លឿងមួយដែរបាទកីឡាករលេខ17អាណាវិនបាទទាញប្រហែលលើកបាទអញ្ញាកដាគាត់មិនពីនៃគាត់ថាបាល់លើចំណេញទៅឡើយបាទដួទៀតហើយបាទអញ្ញាកដាពីនៃមួយសារទៀតជាឱកាសនេះគឺយើងអរគុណផងដែរទៅដល់ Toyota Cambodia លើពីការរំពឹងទុកឃ្លាបរោះបង្កើតជាពិសេសសម្រាប់បរោះចូលសម្អាតបានជ្រៅនិងស្រទាប់ដល់ស្កប់រំញើសកម្ចាត់អង្កេតគ្មានសល់អរគុណដល់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យនិងប្រេងលម្អិល Top 1ផលិតនៅសហរដ្ឋអាមេរិកហើយបន្តការប្រកួតទៀតបាននាទីកន្លះអស់បានហើយសម្រាប់បន្ថែម3នាទីឡើយនេះបាទវឌ្ឍនាការកំពុងតែប្រើចង្កេះលេងជាមួយខ្សែការពារបន្តិចជាមួយសូយ៉ូគីរួញកន្លែងនេះស្ទើរបាត់ទៅហើយបាទអូសំណាងល្អមែនទែនដែលសុកសវណ្ណចូលរាប់ត្រូវរងបានថ្ងៃនេះបញ្ជូនបន្តដេញតាមអត់តន់ចេញទេបេងកាសាំអែលបេងកាសាំអែលកំពុងសម្លឹងនៅកណ្ដាលក្រោះចូលកន្លែងនេះអូយខ្សែកាពីអង់ដ្រេទូនេសអ្នកសុទ្ធ3នាទីមិញមិញដាក់ទ្រូងត្រឡប់មកវិញបញ្ជូនឲ្យ Diego ប៉ុន្តែមិនដល់ទេមិនមែន Diego Maradona ទេបាទ Diego ទេព្រោះគាត់ធីរថនពងវល់ប្រាប់ចែកទេសឲ្យទៅបាទ Diego ប្រាប់ចែកទេសអូសបន្លាយពេលវេលាតិចហើយបាទជាមួយនឹង Asus អូមកបាទត្រឡប់មកក្រោយឲ្យធីរថនវិញបាទបញ្ជូនទៅបញ្ជូនមកកន្លែងនេះអស់មកហើយ ជូនមកវិញជូនចក់ចូលកណ្ដាលម៉ាសេណាទាញកន្លែងសុទ្ធហើយម៉ាសេណារកកន្លែងសុទ្ធមិនឃើញទាញអត់កើតបាទត្រឡប់មកក្រោយវិញបាទលេខអូសពេលវេលាកាន់ទៅច្រើនតិចហើយបាទកន្លះនាទីគ្រាន់អូសបានមិញសល់កន្លះនាទីចុងក្រោយ8នាទីគ្រប់ក្នុងវគ្គទី2បាទក្រោះចូលកណ្ដាលអត់ផុតបាទពីបាញ់រងទេបាទបានបោះទូបាទបាទអាណាវិនបាទអាណាវិននេះគឺបានកាត់លើមុននេះតិចបាទទស្សនាភាពអាណាវិនកន្លែងនេះបាទលើកចូលអត់ផុតជើងបាទបាញ់រងទេបាទបាទបោះទូយកមកហើយបាទ3នាទីអស់ទៅហើយបាទមកបន្ថែមអស់ទៅហើយអញ្ចឹងទៅជំនះបាទតិចទៀតទេសម្រាប់ក្រុមបាទបូរីរ៉ាមយូណៃធីតបាទទាត់នឹងបុកជើងបាទអាណាវិនបានបាល់ទៅអ្នកចាំទី goal kick បាទការប្រកួតបានបញ្ចប់ជាផ្លូវការ full time ក្រុម Buriram United គឺជាម្ចាស់ជើងឯក Toyota Mekong Club Championship បាទដោយយកឈ្នះក្រុមបឹងកេតអង្គរ FC 1-0ធ្វើបានដោយបាល់ពីនៃ11ម៉ែត្ររបស់កីឡាករ Andre Tunes តាមរយៈកំហុសរបស់កីឡាករសាម៉ាបាតាបាទទៅលើ Diogo ការប្រកួតបញ្ចប់ជាផ្លូវការគឺក្រុម Buriram United 1គឺ Benga សម្រាប់បាទបឹងកេតអង្គរ FC 0បាទមកចប់សពគ្រប់ទៅហើយសម្រាប់ការប្រកួតរបស់យើងបាទសោកស្ដាយបាទក៏សោកស្ដាយចូលរួមសោកស្ដាយសម្រាប់ក្រុមបឹងកេតអង្គរបាទបាទបានត្រឹមតែបាច់ព្រាត់ជើងអាចរងតែប៉ុណ្ណោះបាទប៉ះជាមួយនឹងក្រុមជើងខ្លាំងបាទ Buriram United ប៉ុន្តែកីឡាករថៃក៏មានការគោរពនិងគេហៅថាស្រឡាញ់គ្នាដែរសម្រាប់កីឡាករកម្ពុជាព្រោះថានេះជាការប្រកួតបាទប្រកួតមិនប៉ុន្តែមិត្តភាពនៅតែជាមិត្តភាពដដែលទេបាទប្រិយមិត្តទស្សនិកជនបន្តិចទៀតគឺយើងនឹងបានទស្សនាពិធីប្រគល់ពានក៏ដូចជា highlight សម្រាប់ការប្រកួតទាំងស្រុងបាទសម្រាប់ពេលនេះគឺសូមពេលវេលាសម្រាប់ជួបជាមួយនឹងអ្នកឧបត្ថម្ភនៃកម្មវិធី 90នាទីទៅហើយហើយគណៈពេលនេះនៅថៃផ្ទាល់កំពុងតែរៀបចំនៃការប្រគល់ពានរង្វាន់និងជ័យលាភីដល់កីឡាករនៃក្រុម Buriram United និងបឹងកេតអង្គរផងដែរហើយយើងទៅទស្សនាទិដ្ឋភាពរូបភាព highlight នៅក្នុងការប្រកួតទាំងពីរវគ្គសិនបាទបាទប្រិយមិត្តទស្សនិកជនបាទយើងសាកឡើងវិញបាទការប្រកួតនៅក្នុងថ្ងៃនេះបាទនេះគឺជាវរៈបរោះហើយពីក្រុមមិនថាវរៈបរោះហើយគាត់អ្នកសុទ្ធចូលទីបាល់ពេលទាំងទីនៅកំហុសពីកីឡាករសាម៉ាបាតាដំបងបាទការសុទ្ធមួយជើងពី Diego បាទកន្លែងនេះសុទ្ធប៉ះគ្នាឯងបាទប្រវល់មកជុំសុទ្ធប៉ះគ្នាឯងហើយក៏អត់បានបាល់ជ្រុងទេឱកាសជាបន្តទៀតសម្រាប់ក្រុម Buriram United តាតមួយក្បាលពី Diego ប៉ុន្តែឡើងទៅលើខ្ពស់ណាស់បាទមើលមិនបានល្អទេបាទបន្តទៀតបាទសម្រាប់ការប្រកួតនៅក្នុងវគ្គទី1ដែលមានឱកាសស៊ុលយងគីកន្លែងនេះបាទផុតគោលដៅបន្តិចទៅហើយបាទបាទទាញបាញ់ពីចម្ងាយតែម្ដងបាទសោកស្ដាយមកកន្លែងនេះក៏ជាឱកាសមួយដែរកន្លែងដែលសុទ្ធមកប៉ុន្តែជាប់អ្នកចាំទីសុយទីបាទជួយសង្គ្រោះបានបាទកន្លែងនេះបាទជាប់តែម្ដងបាទស្អិតមែនតើបាទអត់របេះបន្តិចទេបាទសុយទីបាទរូបភាពបញ្ជាក់មកហើយភាសាហើយភាសាទៀតថាសុយទីល្អកន្លែងនេះយើងមានឱកាសសម្រុកដែរតែកន្លែងនេះអ្នកចាំទីក៏បដូរមកបានល្អមែនតើបើផុតតែបន្តិចទៀតហ្នឹងបាទកីឡាករបេងការពេនចូលទីស្រួលស្រួលបាទបាទយើងមានឱកាសដែរតែមិនតំណាងទេបាទកន្លែងនេះទៀតបាទ1 2បាទ1 2 1 2ល្អមែនតើមកលុកជើងបានបន្តិចតែប៉ុន្តែផុតនឹងគោលដៅបាទសូយទីក៏ចុះក្តោបមកទៅហើយកន្លែងនេះបាទបាទល្អមែនតើមកជួបវិញកន្លែងនេះបាទនៅក្នុងការប្រកួតវគ្គទី2ទៅហើយបាទវគ្គទី2ដែលអេសូសអូមកបាទគាត់បញ្ជូនទៅកន្លែងនេះបាទប្រឡោះជើងបាទសុទ្ធក៏អត់ព្រមសុទ្ធកន្លែងនេះគាត់ព្យាយាមសុទ្ធអាចសង្ឃឹមច្រើនបាទគាត់បញ្ជូនវិញបាទគីឡូបាននៅកន្លែងកណ្ដាលនេះមានអ្នកថែមបាទនេះគឺជាឱកាសសុទ្ធពីចម្ងាយរបស់ក្រុមបាទគឺប្រធានក្រុមបាទបាទស៊ូឆាវបាទប៉ុន្តែជួយបានពីបាទខ្សែអ្នកចាំទីស៊ូយ៉ាទីបាទកន្លែងនេះសុទ្ធមកជើងខុសហើយម៉ាសេណាសុទ្ធមកជើងនេះជួយបានពីបាទស៊ូយ៉ាទីមួយសាទៀតបាទកន្លែងនេះគឺទាត់មកជើងឆ្វេងនេះខុយបាទទាត់ខ្យល់ទាត់ខ្យល់បាទហើយស៊ូយ៉ាទីនៅតែបន្តជួយបានជាបន្តទៀតហើយកន្លែងនេះឱកាសជាបន្តបាទសម្រាប់ក្រុម Buriram United ប៉ុន្តែសុទ្ធមកជើងនេះអត់ចំទីទេស៊ូយ៉ាទីប្រឡែងបាល់អត់ចាប់បាទបាទនៅតែ0-0រហូតដល់នាទីទី62ហើយក្រុមកន្លែងនេះគឺជាឱកាសប៉ុន្តែបាល់កន្លែងនេះជួយបានពីអ្នកចាំទីតែបាល់ហ្នឹងក៏អសឿដែរបាទ ហ្សាម៉ាបាតាពេលចូលមកភ្លាមមិនទាន់បកកំហុសកន្លែងនេះហើយបាទកន្លែងនេះហើយហ្សាម៉ាបាតាលូកជើងបកកំហុសឲ្យឌូ Diego ដួលក្នុងទី Andre Tunes សុទ្ធបញ្ចូលទីបាល់11ម៉ែត្រគ្មានបញ្ហាបាទស៊ូយ៉ាទីហក់ត្រូវដែរប៉ុន្តែយឺតជាងបាល់បាទបាល់ចេញទៅមុនបាទគាត់លោតរៀងអស់អីឡង់តិចទៅហើយសម្រាប់ស៊ូយ៉ាទីហើយអ្នកគ្រប់គ្រងទាំងគ្រូវឹកអង់ដ្រេបាទចេះលុចឈ្មោះគាត់បាទគ្រូវឹកមើលអង់ដ្រេហ្គាម៉ាបាទគាត់សប្បាយចិត្តណាស់បាទគ្រាប់នេះបាញ់មិញបាទហើយក៏បញ្ចប់បាទសម្រាប់ការប្រកួតបាទចប់90នាទីថែមនាទីទៀតក៏យើងមិនមានឱកាសក្នុងការសុទ្ធបញ្ចូលទីលើគូប្រកួតដែរគឺបានត្រឹមតែរក្សាលទ្ធផល1-0នេះទេបាទសម្រាប់ការប្រកួតបាទយ៉ាងណាគឺការប្រកួតបានចប់ជាផ្លូវការគឺក្រុម Buriram United ក្លាយទៅជាជើងឯកបាទ Toyota Mekong Club Championship ដោយយកឈ្នះក្រុមបឹងកេតអង្គរ1-0ជើងឯកនៅក្នុងពាន Toyota Mekong Club Championship នេះគឺទទួលបានប្រាក់រង្វាន់ 75,000 ដុល្លារសហរដ្ឋអាមេរិកលេខ2គឺក្រុមបឹងកេតអង្គរទទួលបាន 50,000 ដុល្លារសហរដ្ឋអាមេរិកសម្រាប់លេខ3គឺក្រុមបេកាមិចបេងយងគឺមានបានទទួលបាន 30,000 ដុល្លារលេខ4បាទលេខ4គឺក្រុម Yangon United ទទួលបាន 10,000 ដុល្លារនិងលេខ5គឺក្រុមឡាវ Toyota បាទទទួលបានប្រាក់រង្វាន់ 5,000 ដុល្លារបើនិយាយរួមក្រុមដែលចូលរួមនៅក្នុងព្រឹត្តិការណ៍នេះគឺមានប្រាក់រង្វាន់រួចជាស្រេចហើយទាំងអស់បាទគ្រាន់ថាយើងបានឡើងដល់បែបព្រាត់យើងរៀងក្រែដែរបាទតែបើឈ្នះវិញគឺសប្បាយចិត្តសប្បាយចិត្តមែនទែនសម្រាប់ជំនួសក្រុមបឹងកេតអង្គរដែលបានឈានដល់វគ្គផ្ដាច់ព្រាត់នៅក្នុងឆ្នាំ2015នេះបាទបាទប្រិយមិត្តទូទាំងសិកជនការផ្សាយផ្ទាល់ផ្សាយបន្តផ្ទាល់ការប្រកួតបាល់ទាត់ Toyota Mekong Club Championship នៅវគ្គផ្ដាច់ព្រាត់នេះក៏បានឈានដល់ទីបញ្ចប់ផងដែរពីខ្ញុំបាទទាំងពីរនាក់ក៏សូមថ្លែងអំណរគុណក៏ដូចជាសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងនៅក្នុងការអត្ថាធិប្បាយផ្សាយផ្ទាល់បាទសម្រាប់ពេលនេះខ្ញុំបាទក៏ដូចជាក្រុមការងារផ្សាយផ្ទាល់របស់ទូរទស្សន៍ BTV News ទាំងអស់សូមអរគុណនិងសូមគោរពលា